នៅក្នុងថ្ងៃនេះខ្ញុំអាត្មាចង់និយាយអំពីរឿងពូជសាសន៍បន្តិចតកតងរឿងពូជសាសន៍នៅលើភពផែនដីនេះណាបើយើងនិយាយអំពីកំណើតមនុស្សដំបូងនិយាយអំពីកំណើតមនុស្សដំបូងវាអត់មានពូជសាសន៍បែងចែកទេទៅតាមគម្ពីរព្រះត្រៃបិដកដែលប្រសាមពុទ្ធព្រះអង្គសម្ដែងហើយលោកពង្រីសេចក្តីមកលោកនិយាយអំពីមនុស្សបឋមកម្មមនុស្សបឋមកម្មហ្នឹងគឺចង់និយាយថាមនុស្សដែលរស់នៅលើផែនដីដំបូងបើវិជាសាស្ត្រគេអាចនិយាយថាមនុស្សហ្នឹងកើតដំបូងមុនដំបូងទេកើតមកពីស្វាព្រោះមនុស្សវារៀងពីស្វាអញ្ចឹងណាស្វាហ្នឹងវាប្រែក្លាយរៀងហ្នឹងវាទៅជាមនុស្សគេថាយើងសពថ្ងៃហ្នឹងមកពីស្វាហ្នឹងបានប្រសាមពុទ្ធក៏អត់និយាយរឿងស្វាផងព្រះអង្គនិយាយថាមនុស្សកើតពីម្ដាយហ្នឹងមនុស្សជនប្រុសស្រីទាំងអស់កើតពីម្ដាយប៉ុន្តែសួរត្រង់ថាចុះអាម្ដាយលើម្ដាយអាម្ដាយលើម្ដាយដំបូងដែលមាននៅលើពុកផែនដីហ្នឹងមកពីណាដែរអញ្ចឹងណាអាហ្នឹងព្រះអង្គនិយាយថាមកពីណាប៉ុន្តែប្រសាមពុទ្ធអត់និយាយពីមនុស្សមកពីស្វាអីទេពួកវិជាសាស្ត្រគាត់ចេះអត្ថាទៅគាត់ថាប្រមាណលានឆ្នាំមុនអាយើងរងឃើញលានឆ្នាំមុនណាទៅតាមដឹងស្វានឹងវាប្រតិកម្មវាប្រែរូបទៅជាមនុស្សវាគួរឲ្យឆ្ងល់ដែរថាមិនគោមនុស្សនឹងកើតមកពីដាយណូស័រទៅពួកដាយណូស័រនឹងវាលៀនឆ្នាំដែរតើមិនជាពួកវិទ្យាសាស្ត្រគេថាមនុស្សកើតមកពីដាយណូស័រមិនមែនមកពីស្វាវាគេថាអញ្ចឹងមកពីគោមកពីក្របីអញ្ចឹងណាថាមកពីដាយណូស័រនឹងវារៀងដូចមនុស្សទៅពេលអញ្ចឹងប្រាប់អាណាគុំជឿដែរទៅពេលឃើញស្វានឹងវារៀងវាស្រៀងមនុស្សអញ្ចឹងប្រាប់ថាមនុស្សនឹងមកពីស្វានឹងហើយនឹងវាទៅណងអញ្ចឹងបើតាមពិតទៅភពផែនដីរបស់យើងខ្ញុំអាភពផែនដីតួផែនដីមួយទាំងមូលវាមិនមែនចេះតែគង់វងរហូតទេវាស្ថិតនៅក្នុងលក្ខណៈបែកធ្លាយដូចគ្នាដល់ថ្ងៃដល់ពេលវេលារបស់វាមួយទៅវាត្រូវឆេះវាក្តៅទៅណាមិននិយាយវែងឆ្ងាយវាត្រូវឆេះដល់ពេលឆេះហើយតួធូលីតួកំតិចអាតូមម៉ូលេគុលទាំងឡាយហ្នឹងវាតាំងនៅអត់បាននោះវាអត់មានអាប៉ោអាជាតិទឹកអាជាតិទឹកសម្រាប់ផ្សារភ្ជាប់គ្រាប់ដីនោះឲ្យវាជាប់គ្នាវាអត់មានមកបាត់ចង្ហាទេវាលឺដល់ពេលផែនដីហ្នឹងវាត្រូវឆេះទៅណានេះនិយាយតាមដំណើរក្នុងអពីបត្រៃម្ដងឲ្យខ្ញុំពិចារណាមើលទៅដល់ពេលភពផែនដីនឹងវិឆេះទៅវិខ្ទេចអត់ទៅពួកខ្យល់ទាំងឡាយនឹងវិបកវិបកតួកំតិចផែនដីនឹងឲ្យវារសាត់ទាំងដែតទៅតាមអាកាសវាអត់មានជារូបជ្រៀងទេហើយវាប្រើរយៈពេលយូរនៅក្នុងការបកផាត់នឹងដល់ពេលយូរទៅបកផាត់ខ្ទេចអស់ទៅពេលវេលារបស់វាមួយវាត្រូវគុំសារជាថ្មីអញ្ចឹងឧបមាដូចយើងយកដីខ្សាច់ឬថាដុំដីមួយដុំយើងដាក់ទៅក្នុងទឹកអញ្ចឹងណាហើយយើងយកដៃកោចយើងយកដៃកោទៅអាក្របតួក្របខ្សាច់ទាំងឡាយហ្នឹងវាបែកចេញពីគ្នាហើយវាវល់ពេញហ្នឹងវាពលពេញកធុងចឹងហ្នឹងប៉ុន្តែដោយអំណាចទឹកដែលយើងធ្វើវាគួចហ្នឹងក្របខ្សាច់ដែលវារត់បែកចែកចេញពីគ្នាហ្នឹងវានឹងជុំគ្នាសារជាថ្មីមានអញ្ចឹងណាវានឹងរត់មកជុំគ្នាសារជាថ្មីខ្ញុំសាក់មើលទៅខ្ញុំយកខ្សាច់មួយដៃទៅបោះចូលទឹកខ្ញុំកោទៅប្រហែលជាមួយនាទីក្រោយហ្នឹងពួកក្របខ្សាច់ទាំងឡាយហ្នឹងវារត់មកជុំគ្នាមូលដូចដើមដំណើរនៃការបែកទៅនៃភពផែនដីហ្នឹងអញ្ចឹងវាត្រូវខ្យល់បកឫសាត់
បកផាត់អាទូទូលីទាំងឡាយដែលត្រូវគ្រឿងឆេះនោះណាឲ្យខ្ចាត់ខ្ចាយទៅក្នុងលំហទាំងឡាយទៅប៉ណ្ណលំហទាំងឡាយនោះវាត្រូវបិទបាំងដោយអវកាសដោយសញ្ញាកាសដល់ពេលយើងវាមិនបកផាត់ទៅណាឆ្ងាយទេទីបំផុតទៅទួលគ្រាប់ទូលីទាំងឡាយនោះវាត្រូវគុំគ្នាសាជាថ្មីដែលជាទួលផែនដីបរិសុទ្ធនៅក្នុងពេលនោះព្រះសម្មាពុទ្ធតាមដំណើរដែលលោកសម្ដែងក្នុងវិបត្រៃវិដកនេះនិយាយអំពីកំណើតរបស់ពួកព្រំជាសត្វមកពួកដែលមិនត្រូវវិនិច្ឆ័យទៅដោយសារភ្លើងរបស់ហ្នឹងពួកអ្នកទាំងអស់ហ្នឹងឯងដែលនឹងស្ថិតនៅលើផែនដីនឹងដំបូងអញ្ចឹងណាពួកអ្នកទាំងអស់ហ្នឹងឯងដែលមកអាស្រ័យលើផែនដីនឹងជាដំបូងមកដោយអំណាចនៃសត្វព្រំប៉ុន្តែមិនយល់មិនឆាប់ពួកគេត្រូវអស់ទៅនៅពន្លឺអស់ទៅនៃអំណាចរដ្ឋរបស់ខ្លួនហើយរស់នៅលើពួកផែនដីនឹងទៅគេហៅថាមនុស្សបឋមកម្មមនុស្សបឋមកម្មហ្នឹងគឺប្រភេទពួកព្រំទាំងឡាយហ្នឹងគេថាមនុស្សដើមកម្មតបវាអត់មានបែងចែកចេញជាពូជសាសន៍មានខ្មែរមានថៃឡាវទេភាសាក៏ភាសាតែមួយគឺភាសាបាលីអញ្ចឹងណាភាសាក៏ភាសាតែមួយអារូបរាងហ្នឹងក៏ស្រៀងស្រៀងគ្នាហើយរឿងវប្បធម៌ក៏គ្មានដែរដូចតែគ្នាទេប្រពៃណីសាសនាក៏អត់មានដែរដូចគ្នាសោះស្រៀងស្រៀងនេះពូជតែមួយប៉ុន្តែពេលយូរយូរទៅអាភាពខ្លៅរបស់មនុស្សនោះវាធ្វើមានការបែងចែកអញ្ចឹងនិយាយក៏ខុសគ្នារូបរាងក៏ខុសគ្នាពួកនៅដែនដីផ្សេងគ្នាវាចែកចែកទៅដែនដីផ្សេងគ្នារូបរាងក៏ខុសគ្នាមុខមាត់ក៏ចាប់ដើមផ្លែគ្នាតែមួយនៅតែជាមួយនៅក្រៅទៅមុខមាត់ផ្លែគ្នាភាសាហ្នឹងចាំតតគ្នាទៅវាខ្ញែកបែកទៅជាភាសាផ្សេងផ្សេងដល់ពេលទៅនៅផ្សេងគ្នាកន្លែងផ្សេងគ្នាទៅភាពរងងរបស់ខ្លួននោះវាឲ្យកើតជាប្រពៃណីវប្បធម៌តាមយកនៅសាសនារៀងរៀងខ្លួនហ្នឹងទៅរហូតមកដល់ឥឡូវនេះរហូតមកដល់ឥឡូវនេះក៏វិសេងនេះរួចទៅហើយអញ្ចឹងណាខ្មែរនឹងថៃទៅដីឡែកទៅប្រទេសជប់នេះសិនយួននឹងឡើងទៅដីឡែកទៅគឺថាផ្សេងផ្សេងនេះអញ្ចឹងអាត្មាចង់និយាយរឿងខាងដើមនឹងតិចដើម្បីឲ្យយល់បានដឹងថាទីខាងដើមដំបងដៃវាអត់មានការបែងចែកពូជសាសន៍ទេវាមានតែពួកតែមួយប៉ុន្តែដល់ពេលខាងក្រោយក្រោយមកវាមានការបែងចែកវាមានការសន្មតផ្សេងផ្សេងគ្នាហើយសេចក្តីប្រកាន់មាំក៏វាមានតាមនោះទៅបើយើងកើតនៅក្នុងប្រទេសណាក៏ជាតែមានមោទនភាពថាប្រទេសអញរបស់អញក៏ប្រសើរអញ្ចឹងណាកិត្តចង់ឲ្យប្រទេសជាតិរបស់ខ្លួនចម្រុងចម្រើនចិត្តរបស់យើងវាមានត្រឹមប៉ុណ្ណឹងព្រោះឧបាទានហ្នឹងវាមានត្រឹមប្រទេសរបស់ខ្លួនគេបានបង្រៀនយើងពេលដែលយើងកើតឡើងថាអ្នកឯងជួបជាតិអីម៉ែឪនិយាយភាសាអីជីពូជអីសាសអីហើយមានអីជារបស់ខ្លួនវប្បធម៌មិនសាសនាមិនគេបង្រៀនយើងចឹងដល់ពេលយើងក៏មានឧបាទានមានការប្រកាន់មាំត្រឹមហ្នឹងថាខ្មែរហ្នឹងត្រឹមណាផុសទៅពីហ្នឹងថៃទេខ្ញុំចាប់ផ្ដើមបែកអញ្ចឹងហើយអាធរបែបហ្នឹងខ្ញុំមិនដឹងទៅរំលត់យ៉ាងម៉េចទេយើងមិនដឹងទៅរំលត់បែបម៉េចទេយើងមិនអាចទៅនិយាយ2 3ម៉ាត់ប្រកាសដល់ពិភពលោកឲ្យពួកគេរំលត់ចូលយើងនឹងត្រឡប់ទៅរកសុភមង្គលចាស់របស់យើងវិញដបងដៃនឹងយើងពុះតែមួយទេគ្មានសាសមានជាតិគ្មានសាសនាគ្មានវប្បធម៌ប្រពៃណីទេយើងបងអូនគ្នាសាជាតិនេះទទួលយកបាននេះទោះបីជាយើងប្រមគេប្រមដែរយ៉ាងហ្មងការដែលអាត្មានិយាយអញ្ចឹងមិនមែនមិនឲ្យញោមព្យាយាមក្នុងការផ្សារភ្ជាប់មនុស្សទេប៉ុន្តែចង់និយាយថាទៅអត់រួចទៅរួចទេបើសិនជាបានក៏បានពុះតូចកណៈតូចបានតិចតូចបំផុតគឺมันអាចប្រឆាំងរឿងនឹងបានសត្វលោកវាត្រូវដំណើរទៅក្នុងរឿងអញ្ចឹងវាត្រូវតែអញ្ចឹងពុទ្ធក៏ជួយបានដែរព
ពុទ្ធព្រះពុទ្ធក៏មិនអាចផ្សារជាប់បានដែរបែបប៉ុន្តែព្រះអង្គបានបង្កើតនៅមណ្ឌលបង្កើតនៅរង្វង់របស់ព្រះអង្គមួយគឺអ្នកបុគ្គលព្រះអង្គមិនអាចផ្សារភ្ជាប់មនុស្សលើភពផែនដីនឹងឲ្យមានពូជសាសន៍តែមួយជាតិតែមួយសន្តានតែមួយបានបដិបទាតែមួយចិត្តគំនិតអីតែមួយបាននេះប៉ុន្តែព្រះអង្គបានបង្កើតរង្វង់តូចជារបស់ព្រះអង្គគឺអ្នកបុគ្គលថាអ្នកណាក៏ដោយឯងជាព្រាមក៏ដោយជាក្សត្រក៏ដោយជាវេស្សសត្រៈជាអ្នកសុំទានជាពៀននៃជាសិទ្ធិខាងបដិក៏ដោយពូជសាសន៍ក៏ដោយខ្មែរក៏ដោយថៃក៏ដោយឡាវក៏ដោយឥណ្ឌាក៏ដោយនេប៉ាល់ក៏ដោយពារិនស័យក៏ដោយមគ្គធៈក៏ដោយសាកេតក៏ដោយប៉ាតាលីបុត្រដោយកុសិណារាក៏ដោយអ្នកឯងមកពីខេត្តដែនណាក៏ដោយពួកវេសាលីពួកវច្ជីមកពីដែនចិនក៏ដោយមកពីនេប៉ាល់ក៏ដោយឥណ្ឌាក៏ដោយប៉ាគីស្ថានអាការនេស្ថានអីក៏ដោយសម័យនោះណាតើអ្នកឯងហ៊ានចាប់យកនៅជីវោរបស់ព្រះតថាគតប្រាត្រូវតែទទួលយកនៅសក្ការគឺសិលការបដិបត្តិទៅតាមព្រះពុទ្ធរស់នៅគោរពគ្នាទៅតាមភាសាពុទ្ធនិយាយភាសាតែមួយបដិបត្តិនៅក្នុងសិលសក្ការតែមួយទៅថេត្រូវតម្រង់ឲ្យត្រូវគ្នាគ្មានឯងជាតិអីជាតិអីអញមកពីណាខ្ពស់ទីអត់មាននេះថ្វាយបង្គំនេះទោះជាស្ដាច់ក៏ដោយកាលណាចូលបួសទៅត្រូវថ្វាយបង្គំអ្នកបួសមុនទោះជាអ្នកបួសមុននឹងចេញមកពីកោអ្នកស្រែក៏ដោយអញ្ចឹងណាមានត្រឹមតែគ្រូអាចារ្យឧបជាក្នុងនាមថាជាអ្នកចេះដឹងជាងណែនាំអ្នកក្រោយទៅប៉ុណ្ណឹងគុណមកដល់សប្ដថ្ងៃអ្នកបួសយើងចាប់ផ្ដើមដើរផ្ទុយអំពីព្រះប្រសាងពុទ្ធបានរៀបនៅក្របខណ្ឌមួយរង្វង់មួយព្រោះអញមិនអាចចង់និយាយអញ្ចឹងណាព្រោះអញតថាគតមិនអាចទៅផ្សារភ្ជាប់មនុស្សលើโลกនឹងឲ្យបោះចោលពូជសាសន៍ឲ្យបោះចោលឧបាទានឲ្យមករស់នៅក្រមនេះបានទេអញ្ចឹងមានតែបើករង្វង់ជារបស់ខ្លួនតូចមួយគឺសាសនាមណ្ឌលសម្រាប់អ្នកបួសអ្នកឯងពូជសាសន៍ក៏ដោយមិនថាថៃឡាវភូមាក៏ដោយបើជាអ្នកបួសពិតមែនរាប់គ្នាទៅតាមភាសាគោរពគ្នាទៅតាមភាសានិយាយគ្នាមានហេតុមានផលបដិបត្តិផ្លូវទៅមួយសិលសមាធិបញ្ញាអត់មានមកតម្លើងថ្មងតម្លើងមានអ្នកអីមានសាក់អីពាក់ខាងខាងអីអត់មានទេប៉ុន្តែយើងសពថ្ងៃហ្នឹងសូម្បីតែលោកបុសហើយហ្នឹងខំប្រឹងព្យាយាមបង្ការអស់ហ្នឹងដែលដំណើរហ្នឹងជាដំណើរធ្វើឲ្យមនុស្សឈ្លោះគ្នាអញ្ចឹងព្រោះការប្រកាន់ពូជសាសន៍ដំណែងបនស័កមុខមាត់មានលើមានក្រោមវាធ្វើឲ្យមនុស្សមានការបណ្ដាំងបច្ចេកតទៅពីអាបណ្ដាំងបច្ចេកអាអ្នកមិនព្រមអាអ្នកមិនព្រមចាញ់វាចេះតែកើតទុកទោះជាកម្លាំងតិចជាងគេក្តីនៅតែបច្ចេកវាកើតទុកអញ្ចឹងអាអ្នកឈ្នះក៏ចេះតែឈ្នះទៅប្រសាមពុទ្ធព្រះអង្គបានបង្កើតក្របខណ្ឌមួយដើម្បីទម្លាយអធរហ្នឹងកុំឲ្យវាឈ្លោះគ្នាមានអីបច្ចេកខ្ញុំបើបោះតាមធម៌ព្រះមានអីបច្ចេកមានអីជីវោមានអបាទរៀនសិលសមាធិបញ្ញាទៅមួយទៅចឹងហ្នឹងដើរបិណ្ឌបាទមានតែបច្ចេកនិយាយរឿងអីប៉ុណ្ណឹងបើតំណែងគ្រូនិងអាចារ្យមានតែកើតទុកណានាខ្លាយពីគ្រូណានាខ្លាយជាអាចារ្យមានតែកើតទុកបបាក់បបាក់មួយថ្ងៃមួយថ្ងៃខ្វល់ខ្វាយទៅរឿងដើមមើលសិនមានណាទៅមានណាចង់បច្ចេកយឺនខ្ញុំដល់ពេលយើងបង្កើតបុណ្យបង្កើតស័កបង្កើតឋានៈមានកាយមានអីតំណែងព្រមព្រាតព្រាតអីយ៉ាងមកវាទៅជាជ្រុលក្នុងការបញ្ញាបច្ចេកនេះអូយថ្ងៃបណ្ដាបច្ចេកនេះខ្លាំងណាប្រហែលលោកកបិកបកអីទៅវាស្រែហ្នឹងរួមកាត់ទេបច្ចេកនេះកាត់ទេងប់ជីកគ្នាងប់ដោយសាររឿងបច្ចេកនេះมันធម្មតាទេអានឹងនិយាយពីរង្វង់អ្នកបួសតែប្រសាពុទ្ធខំមិនសាហើយយើងខំប្រឹងប្រច្រាស់អញ្ចឹងសម្រាប់ញោមដែលខំមិនសួរអាត្មាបានឆ្លើយញោមចាំមើលចុងមកពេលដែលនិយាយបានជ្រៅណាស់អាត្មា
ជុំនិយាយអ្វីដែលអាត្មាចង់អាត្មាចាំឆ្លើយឲ្យឥឡូវនិយាយខ្ញុំអាត្មាចង់និយាយត្រឡប់មកវិញសារដើមបន្តិចថាតបោកដៃពួកយើងទាំងឡាយគ្មានពូជគ្មានសាសគ្មានអីគ្មានអីទេមនុស្សបឋមកម្មគឺមានពូជសាសតែមួយឈាមតែមួយអីតែមួយបើយើងគិតតាមខ្សែស្រឡាយមនុស្សទាំងឡាយលើលោកនោះបងប្អូនគ្នាភាសាក៏ដូចគ្នាដែរតបោកដៃភាសាបាលីគេថាភាសាមគ្គធៈអ្នកណាភាសាមគ្គធៈភាសាបាលីបើគេសួរនេះឯងទៅណាក៏ហឹងកិច្ចសេះឯងមកបណាក៏តោអាកិច្ចសេះអញ្ចឹងណាសុខសប្បាយទេកិច្ចខមនីយ៉ាងកិច្ចយាបនីយ៉ាងគេនិយាយដល់ពេលមកយូរយូរទៅវារសាការចាំគ្នានឹងអត់បាននិយាយគ្នាលេងបានទៅវាទៅជាបែងជាសះផ្សេងផ្សេងទៅដល់ពេលទៅនៅឃ្លាតគ្នាឆ្ងាយគ្នាទៅអាទីកន្លែងវាដូចគ្នាវាមានពោលខាងត្បូងពោលខាងជើងត្រជាក់នឹងកដៅទៅអាសបលកាយក៏វាដាច់ចេញគ្នាទៅវាមានខ្មៅមានសមានតូចមានធំទៅតាមអាហារនឹងទៅរូបរាងប៉ោងរូបរាងកពីកពិតយ៉ាងមកអ្នកណាភាសាក៏ចែកពីគ្នារូបកាយក៏ផ្សេងពីគ្នាដល់ពេលទៅនៅកន្លែងផ្សេងផ្សេងទឹកភេនឹងវាយកខោអាណាទៅជឿដើមឈើទៅខ្លះទៅសាពះអ្នកតាទៅអាខ្លះគាត់ទៅសាពះអ្នកប្រាជាអាយដលទៅខ្លះទៅក៏បង្កើតខ្លួនឯងជាព្រះអីយ៉ាងមកប្រងព្រាតទៅវប្បធម៌ក៏ផ្សេងនេះផ្សេងនេះតណ្ហាដែលវាកើតឡើងហើយវាធ្វើឲ្យយើងនឹងប្រើកំណត់ឆ្នៃបង្កើតវត្ថុកាមទៅអាណាលង្គុំទេរស់នៅបែបសម្រែសម្រែទៅអាណាក្បាលរៀបឆ្លៀសទេក៏រស់នៅបែបស៊ីវិល័យយ៉ាងមកហើយក៏កំណត់ទឹកដីទៅអញ្ចឹងណាដីអញត្រឹមណាដីឯងត្រឹមណាតំបងវាអញ្ចឹងទេវាទៅជាអញ្ចឹងសំចំណែកអ្នកបួសបើសិនជានៅតាមទៅតាមការរៀបចំរបស់ពុទ្ធគឺអត់មានដូចគេទេឯងមានតែមួយគត់ប្រសាពុទ្ធធ្លាប់បានលើកឧទាហរណ៍នៅក្នុងចិត្តដែលបានចូលមើលប្រសាពុទ្ធធ្លាប់បានលើកឧទាហរណ៍ថាដូចមហាសមុទ្រនឹងមានវិជ្ជាទាំងឡាយមិនថាទឹកនឹងហូរមកពីទីណាក៏ដោយមកពីអាចារ្យវតីមកអំពីអ្នកទីមកអំពីពូពូស្ទឹងធំធំក្នុងសម័យព្រះវាមាន5ធំធំដូចយើងទៅលេមេគង្គអញ្ចឹងណាវាមានអាចារ្យវតីអ្នកអាចារ្យវតីអ្នកទីគង្គាសារភូយមូនីទៅលេ5យ៉ាងហ្នឹងគឺទៅលេធំធំក្នុងប្រទេសទីហើយវាហូរទៅក្នុងសមុទ្រទឹករបស់វាហូរទៅក្នុងសមុទ្រវាអញ្ចឹងណាមិនមែនតែទឹកប៉ុណ្្នឹងទេសូម្បីទឹកភ្លៀងទាំងឡាយដែលហូរមកពីភ្នំហូរមកពីជ្រោះមកហូរកន្លែងណាដែរតកណាចូលទៅក្នុងសមុទ្រហើយណាគឺមានរសជាតិតែមួយគឺប្រៃมันអាចរសាររសជាតិដើមបានទេតើទៅសមុទ្រហើយដាក់តែប្រៃមានរសជាតិតែមួយនិយាយដូចអ្នកបុះស្ដាច់ក៏ដោយកូនត្រីក៏ដោយខាប់ដីក៏ដោយថៃក៏ដោយឡាវក៏ដោយយួនក៏ដោយចិនក៏ដោយតែអ្នកឯងទទួលយកនៅការបុះណាចូលនៅក្នុងសាសនាមណ្ឌលហើយអ្នកឯងត្រូវគ្រប់គ្នាតាមភាសាអាយុអ្នកឯងមិនជាប្រមាណទេតើណាបុះមុនគេមានរសាបងអ្នកឯងត្រូវថ្វាយបង្គំគោរពរាប់អានគេទៅតាមភាសាពួកអញ្ចឹងបានណាមានការចេះដឹងឯទឹកចិត្តទលំទលេទេក៏ដើរតួជាអាចារ្យជាគ្រូទៅបង្រៀនគេទៅប៉ណ្ណឹងគត់វាអត់មានពូជសាយទេពាក់ចពកដូចគ្នាអត់មានសម័យតែចពកដូចដែរត្រូវកោតសក់ដូចគ្នាពាក់ចពកពណ៌តែមួយចពករបស់ព្រះចពកពណ៌តែមួយអីតែមួយអីតែមួយទៀតនោះប៉ុន្តែយើងវាចិត្តប្រឆាំងទៅវាបែកគ្នាទៅវាមានពណ៌លឿងពណ៌ក្រហមហ្នឹងមកអញ្ចឹងបានតែមនុស្សខាងក្រៅដែលក្រៅពីអ្នកបួសប្រពុតរៀបអត់បានខ្ញុំអាត្មាអ្វីដែលអាត្មាលើកមកនិយាយហ្នឹងចង់និយាយថាសម្បិទ្ធព្រះណាក៏ព្រះអង្គដឹងខ្លួនដែរថាมันអាចនិយាយបន្សាបនៅទឹកថេរបស់មនុស្សលើโลกនោះឲ្យមានពូជសាសន៍តែមួយឯងมันអាចដាច់ខាតអញ្ចឹងដើម្បីកុំឲ្យបំណងរបស់ព្រះអង្គខកដើម្បីឲ្យ
ដើម្បីកម្ពុជាដំណើរនឹងវិសាបសូនសម្រាប់អ្នកដែលមានឧបនិស្ស័យព្រះអង្គបានរៀបរង្វង់មួយគឺអ្នកបួសដូចតែគ្នាទេអញ្ចឹងណាដូចតែគ្នាទេចូលបួសត្រូវដូចគ្នាទាំងអស់ប៉ុន្តែណាស់តែយើងដើរជំនះដល់ពេលយើងជំនះទៅលោកក៏ប្រឆាំងគ្នាដែរអាហ្នឹងមកវិញយើងក្បាលរឹងព្រះរៀបកណ្ដោងនៃការរੂឲ្យស្រួលមិនប្រមរੂទៅរੂបកើតតំណែងបកើតបនស័កទៅដល់ពេលយើងប្រឆាំងដល់ពេលវាមានអាខ្ពស់នឹងទៀតទៅវាបញ្ជែងទៅអញ្ចឹងណាដល់ពេលបញ្ជែងទៅមានអ្នករងទុកមានអ្នករងទុកមែនចេះអញ្ចឹងហើយពុះផ្សេងគ្នាទៅនេះជាជំហានទៅរកការបែកបាក់ដោយសារយើងមិនស្រាប់ព្រះហើយចំណែកមនុស្សលោកវិញព្រះអង្គរៀបបាននេះអញ្ចឹងព្រះអង្គរៀបបាននេះអាត្មានិយាយពីចំណុចធំធំនិយាយថាមនុស្សអំពីដើមដល់គ្មានពូជគ្មានសាយទេតែមួយគត់មកតរឡើយទៅទៅផ្លែកអញ្ចឹងណាអាយចំណុចទី2និយាយពីអ្នកបួសទាំងឡាយហ្នឹងរស់នៅបើរស់នៅឲ្យត្រូវគឺរស់នៅឲ្យមានពូជសាសន៍ដែរនឹងទៅតាមធម្មជាតិដែលវាមានមកទាំងពីមុនពុទ្ធបានយកអាក្បួនធម្មជាតិហ្នឹងមករៀបនៅក្នុងវិខុសសងឲ្យរស់នៅបែបពីមុនដែរអញ្ចឹងបាននិយាយការរស់នៅរបស់វិខុសសងបើរស់ឲ្យត្រូវមានការបណ្ដាំវិច័យទេគ្មានឆ្លុះទេនឹងទៅត្រូវអីទេរឿងលោកបើរស់ឲ្យត្រូវហ្នឹងមិនដឹងត្រូវរឿងអីទេមានតែបាបមានតែជីវកអ្នកឯងហ៊ានទៅកាន់យកអ្នកឯងហ៊ានទៅដើរតួជាអាចារ្យឧបជាមានតែកើតទុកមានខ្វល់វិញត្រូវមានអងអីត្រូវតាំងនៅក្នុងធោះអីត្រូវចេះអីខ្លះត្រូវធ្វើម៉េចធ្វើម៉េចត្រូវសង្គ្រោះកូនសិស្សនឹងដូចជាកូនបោះលួនត្រូវតាមមើលគ្រប់ជ្រុងជ្រោយមានតែការទុកមានតែនឿយតំណែងឧបជានឹងអាចារ្យមានឧបជាមានតែអាចារ្យមានតែគ្រូមួយទៀតចុះឧទេសាអាចារ្យមានតែគ្រូមួយទៀតគត់មានតែធម្មកថាជាឈ្មោះអ្នកដែលតែងធម៌តែប៉ុណ្្នឹងគត់ក្រៅពីនោះយើងត្រូវដឹងថាគ្មានតំណែងអីទេកៃលោយោមិនដឹងណាស្មាននិយាយប្រាប់ឲ្យដឹងចុះកៃលោក៏ជាតលាក់ថានៅក្នុងអ្នកបួសនៅក្នុងសាសនាក្នុងមណ្ឌលរបស់អ្នកបួសទៅតាមសេចក្តីពិតគ្មានតម្លៃអីទាំងអស់មានតែគ្រូមួយឧបជាមួយឥឡូវបើកបញ្ចូលឲ្យនឹងទីសិនគ្រូនោះអាត្មានិយាយពីសាសនាថាអាចារ្យមានតែអាចារ្យមួយនៅឧបជាមួយអាចារ្យគឺអ្វីអាចារ្យនោះគឺវិខុសណាគឺវិខុសដែលបួសមុនដែលលោកមានការចេះដឹងហើយមានទឹកចិត្តល្អហ្នឹងពង្រៀនកូនសិស្សគេហៅថាអាចារ្យប៉ណ្ណឹងគាត់នឹងដំណែងមកព្រះទុកឲ្យប៉ណ្ណឹងណែដើរតួធ្វើអាចារ្យគេពង្រៀនគេទៅក្នុងអង្គណាខ្ជិលទេគេទៅព្រមទេព្រមហត់ទេដល់ពេលទី2ឧបជានឹងលើកអាចារ្យបន្តិចមានន័យថាអ្នកហ្នឹងមិនមែនត្រឹមតែពង្រៀននៅចំណេះដឹងសិលសមាធិបញ្ញាទេអ្នកហ្នឹងឲ្យកំណើតគេមកពពោះពំពោះគឺធ្វើមនុស្សដែលមិនមែនជាអ្នកបួសទៅជាអ្នកបួសបន្ទាប់ពីនោះមកនៅកត់ជាមួយខ្លួនបង្រៀនតាំងពីក្រោមបាទក្រោមជីវោទៅឆានមិនអីមិនខ្វះបាទខ្វះជីវោមើលថែដូចកូនអញ្ចឹងមិនត្រឹមតែប៉ុណ្្នឹងហើយបង្រៀននៅសាលសមាធិបញ្ញាទៀតធ្ងន់ជាងគ្រូឧបជានឹងធ្ងន់ជាងគ្រូទៀតគ្រូនឹងបណ្ដោះអាសន្នទេវាថាឧបជានឹងអាចមានអាចារ្យទៅបង្រៀនជំនួសតែថាបើមានឧបជាមិនមានអាចារ្យទេឧបជានឹងជាអាចារ្យតែម្ដងពីរមកឧបជានឹងយ៉ាប់ជាងគេពិតមើលនៅឲ្យជាតំណែងដែលព្រះទុកឲ្យឧបជាអាចារ្យឯមួយទៀតដាក់ឈ្មោះមួយទៀតធម្មកថាគឺអ្នកដែលមានអង្គគ្រប់គ្រាន់មានការចេះដឹងទឹកចិត្តល្អហ្នឹងបញ្យលធម៌គេតែប៉ុណ្្នឹងគត់មានតែ3ឧបជាអាចារ្យគ្រូអាចារ្យឧបជានិងធម្មកថា3គត់ដែលមាននៅក្នុងសាសនមណ្ឌលនៅក្នុងរង្វង់អ្នកបួសក្នុងពុទ្ធសាសនាសួរថាបើមានតែអញ្ចឹងតើមានអីគួរបញ្ជាក់តើបញ្ជាក់អីទៅ
រស់នៅអ្នកបុកឆ្លុះនេះព្រោះអីដែរបច្ច័យនេះនឹងរឿងអីតាហ៊ានកាន់កិច្ចការ3នឹងមានតហត់មានតនឿយបើអ្នកឯងកុំកាន់យកអី3នឹងទៅនៅប្រៃស្រួលប្រោយខ្លួនមួយអញ្ចឹងនៅស្រុកដោយនៅភូមិដោយបាច់ធ្វើអាចារ្យឧបជារស់ខ្លួនមួយស្រួលតាហ៊ានកាន់យកកិច្ចការហ្នឹងតកេសកៈជាប់កូនសិស្សធ្វើអីកើតចិត្តរីមីសួរថាកន្លែងណាទៅដែលគួរបច្ច័យវាអត់មានប្រពន្ធបានរៀបឲ្យវិខោសាមណេរស់នៅបែបធម្មជាតិអញ្ចឹងអត់មានថ្ងៃឆ្លុះគ្នាកើតទេបើរួចទៅអត់មានថ្ងៃឆ្លុះគ្នាវាណាស់តែយើងនឹងបច្ច័យពេកចេះតែបកការអាមេដៃជាប់នេះអាផ្លាកអសញ្ញាណបំពាក់កពាក់អីទៅវាយល់ឃើញថានឹងវាគួរប្រសើរវាលើវាខ្ពស់វាធំហើយក៏ចេះតែឆ្លុះគ្នាតាមក្នុងទៅរហូតដល់ផ្លិចកត់ដល់ប្រទេសជាតិរបស់ខ្លួនអ្នកបុរសថ្ងៃឆ្លុះនេះនឹងនិយាយតាមត្រង់ដល់លាក់អីទេដល់ទៅខឹងអីទេគាត់ឆ្លុះគ្នាព្រោះតារឿងចឹងចឹងលែងកត់សង្គមរបស់គាត់ហើយមិនមែនដូចសម័យប្រសងគ្រាជួនណាតលោកមានតំណែងមានអីនោះវាជាការតាំងដែលមិនអាចជិះទៅរួចសង្គមនិយមណាលោកកើតមកក្រោយគេមិនដឹងទៅបរិស័ទមិនក៏ទទួលយកទៅប៉ុន្តែការងារជាធំលោកគឺការខ្វល់ខ្វាយការផ្សព្វផ្សាយមេរៀនរបស់ព្រះបង្កើតសាលាបង្កើតគ្រូផ្សព្វផ្សាយសិភើប្រែគម្ពីរក្នុងផ្នែកពុទ្ធសាសនាឲ្យយកមេរៀននឹងមកបញ្ចូលក្នុងសង្គមពួកអ្នកបួសទៅក៏បង្រៀនបែបអ្នកបួសទៅបើសិនជាសឹកទៅទៅជាអាចារ្យសាស្ត្រាចារ្យទៅក៏ឆ្លៀតបញ្ចូលមេរៀនព្រះនៅក្នុងការសិក្សាទៅបើគាត់មកជាកុហកយ៉ាងហើយណាក៏គាត់ជាមេគ្រូសាស្ត្រដ៏កក់ក្ដៅដែរគ្រូកាយយុគនឹងគាត់មានស្មារតីជាតិនិយមអ្នកដើរតួជាមេតបដើរតួបដិវត្តដើរតួប្រឆាំងនឹងបរទេសមានតែអ្នកបុគ្គលទេសម័យមុនដែលទៅជាអាចារ្យពួកគេទាំងឡាយនេះមានស្មារតីជាតិនិយមដោយសារការរៀនមេរៀនព្រះមានក្តីអណិតអាសូរចំពោះអ្នកស្រុកមិនអាចព្រោះទៅរឿងមេដៃជាប់ផ្លាក់ជាប់នឹងលែងរវល់ជាមួយអ្នកស្រុកទេបានសពថ្ងៃហ្នឹងនិយាយស្អីគេបាក់គេដេកគេបតុកឲ្យតិចទៅខ្ពស់ទៅខ្ពស់ទៅខ្ពស់ទៅកប់ពពកទៅគឺពោះអ្នកស្រុកទៅបាត់ទៅមិនអញ្ចឹងលែងខ្វល់អាសាតែជាតិឈាមជាប់ពីប្រសងគ្រាជួនមុនវាលែងមានអញ្ចឹងគឺទៅជារសជាតិថ្មីដោយឡែកអាហ្នឹងអាត្មានិយាយរឿងពិតអញ្ចឹងឥឡូវឈប់និយាយរឿងហ្នឹងអាត្មាចង់និយាយអំពីពូជសាសន៍ដែលបែងចែកគ្នាមកជាក្រុមជាក្រុមរួចហើយណាតើពូជសាសន៍ណាដែលរស់នៅគង់វង្សបានយូរมันអាចបាត់បង់អំពីពូជផែនដីហ្នឹងហើយពូជសាសន៍ណាដែលត្រូវរលាយអំពីពូជផែនដីវាមានហេតុអ្វីជាការលើកឧទាហរណ៍របស់អាត្មាថាប្រសិនបើពូជសាសន៍ហ្នឹងមានចំនួនតិចក៏ដោយពូជសាសន៍ណាមួយឧទាហរណ៍ដូចខ្មែរតិចជាងគេលើកលោកឧទាហរណ៍ណាតែខ្មែរយើងតិចជាងគេលើកលោកចុះប្រជាជនតិចដេកតូចនៅខ្មែរយើងពូជសាសន៍ខ្មែរយើងប្រជាជនតិចដេកតូចនេះជាការឧទាហរណ៍ទេមិនមែនតែខ្មែរទេមានផ្សេងពីនឹងទៀតប៉ុន្តែណាប្រសិនបើខ្មែរយើងនឹងមានឫទ្ធិធម៌4យ៉ាងទោះបីអ្នកឯងមានគ្នាតិចក៏ដោយមានដេកតូចក៏ដោយឥឡូវកុំថាដល់ប៉ុណ្ណឹងថានិយាយទៀតចុះអ្នកឯងនៅមានគ្នាតិចដេកតូចហើយនៅមិនជុំគ្នាទៀតខ្មែរមកភាកទៅនៅនោះខ្មែរមកភាកទៅនៅនេះខ្មែរមកភាកទៅនៅនោះនៅរស័តម្ដាយពេញពិភពលោកអានៅជុំគ្នាប្រហែលជាអាចថាយើង10លាននៅជុំគ្នាប្រហែលតែ5លាននេះ5លានទៀតមិនលាននៅនេះមិនលាននៅនោះមិនលាននៅនោះសូម្បីអញ្ចឹងក៏ដោយតែប្រសិនបើខ្មែរយើងនឹងមានធម៌4យ៉ាងនឹងខ្ជាប់ខ្ជួនក្នុងខ្លួនរៀងខ្លួនពុយសាសនឹងគ្មានណាមបាត់បានតែធម៌4យ៉ាងនឹងស្អីខ្លះទី1វប្បធម៌ច្បាស់លាស់វប្បធម៌ប្រចាំជាតិសាសន៍ខ្ញុំស្គាល់វប្បធម៌ប្រចាំជាតិសាសន៍នៅលើโลกហ្នឹង
មានវប្បធម៌រៀងៗខ្លួនមិនអត់ទេឧទាហរណ៍អាត្មាលើកតួយ៉ាងចិនចិនមានវប្បធម៌មួយគឺកងម៉ាគោរពកងម៉ាលោតបងសាយបើយើងថាទៅតាមលោតបងសាយរអីទេមានប្រយោជន៍ទេគ្មានមង្គលអីនៅរឿងបងសាយទេហើយកងម៉ានឹងនៅណាផងទៅសែនក្បាលជ្រូកអីទៅសែនឡានអីខ្មោចណាទៅស៊ីបានឡានកងក្បាលជ្រូកជួយខ្មោចនឹងនៅណាផងអាហ្នឹងយើងគិតបែបយើងយើងឃើញថាវាគ្មានសារៈអីសម្រាប់យើងប៉ុន្តែអារឿងវប្បធម៌របស់ចិនហ្នឹងខ្ញុំគួរតសារពួកគាត់ចំណុចមួយចិនហ្នឹងខ្ញុំនិយាយយកដែរមិនថាគាត់នៅក្នុងប្រទេសគាត់ក៏ដោយគាត់ទៅនៅក្នុងទីណាក៏ដោយទៅនៅអាហ្វ្រិកក៏ដោយទៅនៅអូស្ត្រាលីបែបអឺរ៉ុបក៏ដោយទៅនៅអាស៊ីយើងនឹងក៏ដោយមិនថាគ្នាគាត់នឹងមានប្រមាណក៏ដោយតែដល់ថ្ងៃដល់ខែរបស់គាត់ហើយត្រូវតែសែនចិនដាច់ខាតត្រូវតែសែនចិនហ្នឹងអារឿងលូតបងសាយសែនចិនហ្នឹងគឺចិនបកកែរសាមិនថាគាត់ធ្វើនឹងបំភាកតាមធម៌ទៅបានមែនឬអត់អារឿងសែនខ្មោចសែនអីនឹងស៊ីឬមិនស៊ីអាយើងបាច់និយាយឡើយហ្នឹងតែចង់និយាយថារឿងចិត្តមួយគឺមិនចោលរឿងសែនកងម៉ានេះជាវប្បធម៌សង្ឃឹមថាញោមយល់ពាក្យថាវប្បធម៌ណាអាត្មាខ្ជិលអធិប្បាយពាក្យថាវប្បធម៌និយាយស្រួលស្ដាប់មកនិយាយក្តោបក្តោបមកថាសែនកងម៉ានេះជាវប្បធម៌មួយរបស់ចិនចិនមានវប្បធម៌នឹងមួយមានអាផ្សេងផ្សេងទៀតប៉ុន្តែចង់និយាយថាដែលច្បាស់លាស់របស់ចិនគឺអានឹងមួយដែលចិនមិនដែលចោលអញ្ចឹងណាវប្បធម៌សែនកងម៉ារបស់ចិននឹងមិនថាចិនមានគ្នាម៉ាម្នាក់ទៅនៅក្នុងទីណាដែរពួកគេនឹងតែងតែធ្វើវាអាត្រង់កន្លែងហ្នឹងដែរជាគ្រឿងប្រកាសឲ្យពិភពលោកនឹងបានដាក់ថាបានដឹងថាជនជាតិចិននឹងមានមែនមានលើផែនដីនឹងមែនហើយពួកគេនឹងនៅកន្លែងនឹងមែនពួកគេនឹងជាជនជាតិនឹងមានពិតប្រាកដមានអត្តសញ្ញាណជារបស់ខ្លួនមិនមែនជាជនជាតិភៀតតិចទេមិនមែនជាជនជាតិដែលអត់មានពុជសាសពិតប្រកបទេអត់មានដែនដីអត់មានកំណើតទេគឺពួកគេនឹងមានមែនយើងមិនអាចបំបត្តិចិនបានទេសូម្បីតែគ្នាគាត់មានតែចោលយើងមិនអាចទៅលុបទៅចោតប្រកាន់ទៅបំបត្តិពួកគេថាពួកគេនឹងមិនមែនមានកំណើតលើផែនដីនឹងអត់មានប្រទេសអត់មានសហគមន៍ទេនឹងមកពីណាទៀតអាចនិយាយយ៉ាងបានទេចិននឹងគេមានមែនវប្បធម៌របស់គេនឹងជាគ្រឿងប្រកាសឲ្យពិភពលោកបានដឹងថាចិននឹងមានមែនពួកចិននឹងមានមែនគេទៅនៅអាហ្វ្រិកចិនមានអាហ្វ្រិកទៅនៅអូស្ត្រាលីចិនមានអូស្ត្រាលីទៅនៅសហរដ្ឋអាមេរិកចិនក៏មាននៅសហរដ្ឋអាមេរិកចិនមិននៅខ្មែរហ្នឹងច្បាស់ណាស់ថាចិនមាននៅខ្មែរយើងមិនអាចទៅប្រើអំណាចផ្ទាល់ខ្លួនហ្នឹងទៅលុបជនជាតិចិនហ្នឹងថាអ្នកឯងគ្មានទេគ្មានសាសន៍គ្មានពូជគ្មានអំបូរអ្នកឯងគ្មានសិទ្ធិក្នុងការរស់នៅគ្មានអីយ៉ាងអត់អីអត់អាចទៅរំលោភពួកគេបានទេពួកគេនឹងមានពិតគេមានអត្តសញ្ញាណប៉ុន្តែមិនមែនតែមួយណាអាត្មាលើកតែមួយគឺរឿងសែនចិននឹងនិយាយអំពីរឿងវប្បធម៌ប្រចាំជាតិសាសន៍ពិតប្រាកដឥឡូវមកខ្មែរយើងប្រសិនបើខ្មែរយើងមាននៅវប្បធម៌នឹងមួយដែរឥឡូវថាស្អីចុះថាខ្មែរយើងគោរពពុទ្ធសាសនាឲ្យទៅដល់ថ្ងៃបុណ្យសម្រាប់អីចឹងទៅពួកខ្មែរយើងតែងធ្វើបុណ្យបច្ច័យ4ឬធ្វើបុណ្យស្រង់ព្រះមានន័យថាយកមេដាបិតានឹងមកស្រោចទឹកជូនបាយជូនទឹកសុភះកមាទុឧទោថានឹងជាវប្បធម៌មួយកំទាន់និយាយរឿងខុសរឿងត្រូវថាវាមានប្រយោជន៍យ៉ាងម៉េចណាអាត្មាក្រនចង់និយាយថាបើខ្មែរយើងមានអានឹងមួយហើយគ្រប់គ្នាគឺធ្វើគឺដឹងតែមានសមាធិអានឹងជាប់មកមិនថាពួកគាត់ទៅនៅអូស្ត្រាលីក៏ដោយកាណាដាបារាំងអាមេរិកស្វីសអ៊ីណាវីសឡែនឯណាក៏ដោយខ្មែរយើងតែងតែធ្វើអានឹងជាប្រចាំ
អញ្ចឹងវាច្បាស់ណាស់ថាខ្មែរយើងនឹងមានពិតប្រាកដទោះជាមានគ្នាតិចនៅកន្លែងណាដែរខ្មែរយើងមានមែនអម្បូរនឹងមានមែនពួកគេនឹងមានប្រវត្តិសាវកដានឹងមានមែនពួកគេនឹងប្រកបជាម្ចាស់ទឹកដីជាម្ចាស់ដែលមានអធិបតេយ្យភាពនៅក្នុងដែនដីណាមួយមិនខានឡើយយើងជាប្រទេសផ្សេងផ្សេងមិនអាចទៅជាជន់ពួកគេបំបត្តិពួកគេបានទេព្រោះពួកគេនឹងមានមែនដោយតែយើងដែរហើយពួកគេនឹងមានវប្បធម៌ជាគ្រឿងសម្គាល់យើងមិនអាចនិយាយមុននិយាយក្រោយដូចយួនវានិយាយថាម៉េចយួនគេនិយាយថាគេចោតកម្ពុជាក្រោមថាឯងនឹងគ្មានដីទេតាមពិតនោះមិននៅកន្លែងអញថាដីអញទេតាអញដូនតាអញទេឯងនឹងមិននៅមកវៀតណាមទាំងយួនគេនិយាយចឹងគេថាកម្ពុជាក្រោមមិនមែនទេដីគេទេហើយខ្មែរយើងដូចវារត់មកវៀតណាមទាំងជ្រៀតចូលទៅនៅទៅឃើញតិចជាងថាពិតមែនទេមិនអាចនិយាយចឹងឲ្យលុបគេបានទេកម្ពុជាក្រោមមានពិតពួកគេជាម្ចាស់ទឹកដីគេជាមនុស្សកើតនៅនឹងអីនឹងគេមានវប្បធម៌របស់គេច្បាស់លាស់គេមានអត្តសញ្ញាណរបស់គេច្បាស់ផងគេគួរតែបានអធិបតេយ្យភាពជាតិរបស់ពួកគេគេគួរតែបានការរស់នៅទៅតាមសិទ្ធិដែលពួកគេធ្លាប់បានមកពីធម្មជាតិត្រូវបានចាយវាយដីទឹករបស់ដូនតាគេត្រូវរស់នៅតាមអ្វីដែលពួកគេចង់សិទ្ធិទទួលការអប់រំសិទ្ធិក្នុងការចូលរួមសិទ្ធិក្នុងការពេញចិត្តឬបដិសេធសិទ្ធិក្នុងការចាយវាយនឹងទ្រព្យសម្បត្តិលើផែនដីសិទ្ធិក្នុងការហាមប្រាមសិទ្ធិក្នុងការការពារជីវិតគឺពួកគេត្រូវទទួលបាននឹងសិទ្ធិពីធម្មជាតិព្រោះពួកគេមានលើផែនដីនឹងដែរយើងមិនអាចទៅលុបគេបានទេតែជាអកុសលអាត្មានិយាយទៅកាន់ញោមដែលនៅបរទេសបន្តិចជាអកុសលបន្ទោសមនុស្សចាស់បន្តិចមនុស្សចាស់នៅខ្មែរយើងដែលគាត់បានទៅនៅក្នុងបរទេសគាត់មិនដែរខ្វល់ខ្វាយឲ្យកូនរបស់គាត់នឹងរសារវប្បធម៌ជាមួយខ្មែរសំបីតែរឿងភាសាហ្នឹងដែលគាត់អាចនិយាយខ្មែរបានក៏គាត់មិនស្ូវនិយាយមីកូនគាត់ដែរឲ្យកូនគាត់នឹងនិយាយបែរតាមបែរតាមខ្មែរចេះពីមីម៉ាត់អាពុកក៏ខ្មែរកូនក៏ខ្មែរគ្រាន់តែទៅកើតលើប្រទេសគេខ្មែរនេះឯងនិយាយបានដល់ពេលថ្ងៃក្រោយកូននឹងមានស្មារតីជាតិនិយមចង់មកជួយខ្មែរចង់មករវល់នឹងរឿងរបស់ខ្មែរនិយាយខ្មែរបានមិនដឹងតើទៅនេះយ៉ាងម៉េចវាទៅជាកូនខ្មែរហ្នឹងមិនដឹងជាត្រូវផ្សារជាប់បញ្យលខ្មែរនេះឯងមិនអត់ចេះខ្មែរហើយគាត់ហ្នឹងជាឪពុកម្ដាយនៅក្នុងផ្ទះជាមួយនិយាយមីកូនរាល់ថ្ងៃថ្ងៃបានគាត់មិននិយាយខ្មែរទៅចិត្តទៅរឿងអាយេសណូឯណាទៅមួយគេនឹងទៅកូននឹងកើតមកទៅវាទទួលយកតែយ៉ាងយ៉ាងទៅភាសាជាតិជារបស់ខ្លួនបាត់ទៅបាត់ទៅអញ្ចឹងណាកុំបាច់និយាយទៅថ្មីដល់វប្បធម៌ផ្សេងផ្សេងត្រឹមតែរឿងភាសាហ្នឹងណាក៏គាត់មិនអាចបង្រៀនកូនគាត់បានដែរនឹងជាការធ្វើប្រហែសរបស់ខ្មែរយើងបើនិយាយពីថៃវិញអូអាត្មាតាសាថៃមែនកុំថាថៃហ្នឹងណាកើតនៅក្នុងប្រទេសចិត្តចិត្តដូចឡាវដូចអីទៅនៅឡាវទៅនៅអីមកនៅខ្មែរយើងនៅភូមិវាសុបីវាទៅនៅនោះអាព្រិចក្រោយថៃកូនថៃទាំងឡាយគឺត្រូវតែនិយាយថៃយ៉ាងច្បាស់រលយ៉ាងហ្មងឯភាសាបរទេសចេះឬមិនចេះជារឿងរបស់ឯងអពុកបរាយរបស់ថៃគឺគេព្យាយាមឲ្យកូនរបស់គេនឹងចេះភាសារបស់គេគេបង្ហាញកបធរថាខ្លួនឯងមានកបធរអីដោយរបាំប្រពៃណីដោយលខោនអីយ៉ាងទៅយីកេស្អីស្អីរបស់ថៃកីឡាថៃអសរសាសថៃឯថៃគឺថាគេឆ្លៀតដាក់ទៅរកកូនគេនឹងឲ្យបានមួយមិនខានហើយដើម្បីជាអត្តសញ្ញាណប្រចាំជាតិសាសពួកគេថាពួកគេនឹងមានពូជកណ្ដាលមានអបូមែនអញ្ចឹងណាប៉ុន្តែខ្មែរយើងប្រហែលខ្ញុំត្រឹមតែរឿងភាសាហ្នឹងគាត់មិនអាចទេទៅឲ្យកូនគាត់បានឥឡូវនិយាយពីបន្ទោសអ្នកក្រៅឥឡូវបន្ទោសអ្នកក្នុងវិញបើម៉ែឪអ្នកក្នុងនៅវិញតែខ្លួនគាត់ហ្នឹងគាត់រៀនភាសាខ្មែរមិនកើតតែខ្លួនគាត់ហ្នឹងមិនដឹងជាគាត់រវល់ស្អីអសខ្មែរគាត់ចេះឥឡូវបើខ្លួនគាត់មិនចេះគ្រាន់គាត់គិតថាអីអញមិនចេះអសសោះណោះ
មកពីសម័យអពលអញរត់ពេកបានរៀនអសអានដល់ធ្វើម៉េចធ្វើម៉េចឲ្យកូនអញចេះអសទៅកូនអ្នកសៀមរាបភាកច្រើនអត់ចេះអសកូនអ្នកសៀមរាបមិននឹងនិយាយស្អីទេបៃឡាំបៃឡាំអសអីក៏មិនដឹងមិននិយាយទេអ្នកមន្ទីរមានចិត្តក៏អញ្ចឹងដែរបើដល់មានចិត្តនឹងភាកច្រើនចេះតែថៃអីណាវកវាក់ទៅថៃខ្លះខ្មែរខ្លះបៃឡាំទៅសេក៏មិនបានអីក៏មិនបានអាហ្នឹងបន្ទោសអំពីពុកម្ដាយដែលពួកគាត់ផ្សើខ្វល់ខ្វាយក៏បន្ទោសកូនព្រោះកូនវាឧបមាដូចកូនឈើហ្នឹងកាលណាបើវាដកមកមកលុបរបស់វាអញ្ចឹងហើយវាត្រូវលុបតាមលុបហ្នឹងហើយអញ្ចឹងវាមិនងាយប្រឆាំងមួយលុបវាទេហើយចំណែកមកយុវជនវិញនិយាយបន្ទោសតិចរឿងភាសាខ្មែរគូណាតែគាត់ប្រើឲ្យពេញលេញទៅតាមប្រព័ន្ធ Facebook ណាគាត់ទៅសេគូខ្មែរអីគូខ្មែរហើយបើយើងទៅសេខុសគូព្យាយាមកែទៅវាមិនបែរណាចេះច្បាស់ទេភាសាជាតិរបស់ខ្លួននោះព្រោះភាសាខ្មែរយើងវាលំបាកផងវាមានចំណុចខ្វះខ្វះខាតពេលដែលយើងព្យាយាមសេទៅប៉ុន្តែបើយើងខ្វល់ខ្វាយនឹងភាសារបស់ខ្លួនវាគង់តែបានល្អទៅល្អទៅប៉ុន្តែផ្សព្វថ្ងៃនេះយុវជនមួយចំនួនគេនិយមមកភាសាឡាតាំងឈួតមកគេថានិយាយបន្ទោសអាភាសាឡាតាំងមិនដឹងជាគេមានមោទនភាពស្អីគេថាទៅសេទៅវាស្រួលវាឆាប់អីចឹងណាខ្មែរទៅវារយដៃខ្លាំងណាស់សេនោះវាហត់វានឿយនិយាយភាសាខ្មែរនោះព្រោះថាឡាតាំងរបស់គេនឹងអសតួអង់គ្លេសតួអសអង់គ្លេសទៅសេសម្រួលខ្មែរហើយសេត្រូវគ្នាទៀតពួកនឹងអត់មានវិជ្ជាករច្បាស់លាស់ទេវិជ្ជាករក៏មិនច្បាស់លាស់ទៅសេក៏មិនត្រូវគ្នាព្រោះវាមិនចូលសាលាហ្នឹងទៅសេតាមនៅឃើញប្រកបយកទៅអើបើថាយូរយូរម្ដងវារបៀបថាយើងទៅសេទៅក្នុងឆាតគ្នាយើងពីរបីនាក់អញ្ចឹងទៅយូរយូរម្ដងអីចឹងប៉ុន្តែសោះថ្ងៃអត់គេទៅសេបែបខមមិនទៅសេបែបអីបែបសាធារណៈដល់តែមែនតើទៅការទៅសេផុសកំណត់ហ្នឹងគាត់ទៅសេតួឡាតាំងហ្នឹងតួឡាតាំងហ្នឹងហើយសួរថាចុះមានកំហុសអីដែរបើគេព្យាយាមនិយមឡាតាំងសិតបើអញតើតែគេយើងនិយាយអញ្ចឹងគេនិយាយអញ្ចឹងហើយអញទៅក្បាលអីអញសិតបើអញតើហ្នឹងពួកគេនិយាយអញ្ចឹងឥឡូវអាត្មាមិនហ៊ានទៅក្បាលទេប៉ុន្តែនិយាយបង្ហាញអំពីទុកទោសកាលណាយើងនិយមនិយាយពីសាឡាតាំងហ្នឹងទៅណាទី1វាធ្វើឲ្យភ្លេចវិជ្ជាករខ្មែរបើយើងនិយមវារាល់ថ្ងៃព្រោះការលេង Facebook ការទៅសេកំណត់ផុសទៅមានឯកូនខ្មែរពីច្រើនចូលចិត្តឆាតទូចិត្តឆាតឯងគាត់លេងមួយថ្ងៃមួយឆាតហើយឲ្យតែឆាតហើយគឺមិនដែរខ្មែរទេពីច្រើនតែឆាតហើយគឺនំឯងទាំងលោកសងថ្ងៃលោកសងថ្ងៃទេលោកនេនលោកនេនសើតតាសោពាក់ដួនទាំងអស់ចឹងងាយចង្ងាញ់ចង្ងាញ់ញ៉ាំហ្នឹងស្អីគ្នាគេគេព្យាយាមសរសេរខ្មែរគេអាចជាខ្មែរល្មមៗគូព្យាយាមលេងព្យាយាមសរសេរដល់ពេលបានឡាតាំងនោះប្រកបតាមទំនើបចិត្តដល់ពេលយើងនិយមមិននឹងខ្លាំងពេកអាត្មាមិនហ៊ានទើសក្បាលទេប៉ុន្តែគ្រាន់តែប្រាប់កែលោមក្បាលបានគិតកាលណាយើងនិយមមិននឹងខ្លាំងពេកទៅព្រឹកវិជ្ជករខ្មែរទី1ហ្នឹងជាកំហុសយ៉ាងណាដល់ពេលទី2អាក្មេងក្រោយនោះដែលវាចាប់សភើតែជាងចាប់ Facebook ណាមួយថ្ងៃនោះវាយក Facebook ធំជាងសភើវាកើតមកវាអើយវាអើតក្បាលមកវាឃើញយើងប្រើឡាតាំងស្រាច់ឃើញបងរបស់វានឹងនិយមឡាតាំងវាក៏ប្រើឡាតាំងដែរដល់ពេលអញ្ចឹងវាចេះស្មៃទេអាត្មាជួបប្រទេសឲ្យខ្ញុំលោកនេនខ្លះហ្នឹងឆាតមកយើងអញ្ចឹងទៅសេឡាតាំងមកថាមិនគុំសេស្មៃមកថាចេះស្មៃទៅចាំមិនគេសេឡាតាំងកើតអូរៀបរាប់ហោហែណាមិនអត់ត្រង់ភាសាខ្មែររបស់ខ្លួនអត់ចេះហើយមិនមែនយកចិត្តទុកដាក់រៀនទេណាគឺរវល់ទៅក្នុងរឿងឡាតាំងហ្នឹងហើយគេថាគេមានរួចហើយគេចេះបានហើយគេអាចតាក់ទៅគ្នាបានហ្នឹងគេអាចនិយាយគ្នាបានហើយហ្នឹងគេចាំបាច់ទៅរវល់រឿងខ្មែរអីទៀតឃើញទេអញ្ចឹងណាកូនខ្មែរតទៅ
ទី1អត់ច្បាស់វេយ្យាករណ៍ទេអ្នកដែលបានរៀនខ្លះនៅច្បាស់វេយ្យាករណ៍អញ្ចឹងដល់ពេលអ្នកដែលមិនទាន់បានរៀនខ្មែរចេះស្រួលបួលក្មេងៗក្រោយៗគឺលែងចេះខ្មែរតែម្ដងអាត្រង់ហ្នឹងគឺជាទីត្រេកអររបស់វៀតណាមពួកគេត្រូវការយើងបាត់អាហ្នឹងនិយាយចំចំចុះពួកសាសន៍គេត្រូវការយើងបាត់អាហ្នឹងពួកយួនហ្នឹងគេត្រូវការយើងបាត់ហ្នឹងឃើញកម្ពុជាក្រោយគេមករៀនខ្មែរពេញលិញដល់ពេលយើងឯណេះវាភ្លើផងដល់កណ្ណាគេបង្កើតឡាតាំងឲ្យមិនដល់ថាឡាតាំងណានោមបង្កើតគេនិយមគេមានមោទនភាពរបស់គេទៅគេថាគេស្រួលគេទៅសេឆាប់អីយ៉ាងទៅហើយបើថាយើងវាចេះខ្មែរនោះវាច្បាស់ហើយវាថាវាមួយថ្ងៃទៅសេទៅខ្មែរទេឡាតាំងទៅទួចក៏មិនដឹងបន្ទោសយ៉ាងម៉េចមិនដឹងបន្ទោសយ៉ាងម៉េចទេដល់យើងយូរយូរម្ដងណាបានតែគេបង្កើតហើយពួកសាក់អង្គឯងអីយ៉ាងទៅប៉ុន្តែយើងនឹងនិយមទៅខ្មែរទេយើងទៅសេនោះយ៉ាងច្បាស់លាស់ពេញលេញហើយបោរិបោហើយយើងទៅសេឡាតាំងតិចតួចមិនដឹងទៅបន្ទោសយ៉ាងម៉េចឧបមាសម្រាប់លោកវាដូចប្រពន្ធដែលជាមេផ្ទះណាប្តីទៅធ្វើការបាត់យ៉ាងខ្លួនឯងនឹងបាយទឹកនំចំណីរៀបចំមើលកូនមើលចៅទុកដាក់បោសម្អាតផ្ទះកិច្ចការហ្នឹងសពគ្រប់ហើយបើប្តីមិនទាន់មកទេជួយបដើទៅលេងផ្ទះអ្នកចិត្តខាងបន្តិចទៅអើនេះណោះអីទៅនិយាយលេងអីចឹងទៅដល់ពេលប្តីមកវិញគួរបន្ទោសអត់ថាប្រពន្ធនឹងអត់មានរយៈគួរបន្ទោសយ៉ាងនេះថាអត់ទេព្រោះគ្នានឹងបានបំពេញអីគេសពគ្រប់ហើយទៅបន្ទោសអីមិនវិក្រន្តតែឆ្លៀតអង្គុយលេងផ្ទះអ្នកចិត្តខាងតិចតួចប៉ុណ្ណឹងទៅមើលទោះស្អីអានឹងប្តីក៏មិនដឹងថាម៉េចព្រោះកិច្ចការជាប្រពន្ធនឹងពូនធ្វើអស់ហើយអញ្ចឹងណាគួរបន្ទោសឯងវាដូចតែយើងអញ្ចឹងក្នុងនាមជាយុវជនបងបងនឹងយើងនឹងកសេជាចំនួនខ្មែរគ្រប់ត្រខ្មែរវិជ្ជករខ្មែរក៏ពេញលេងហើយយូរយូរយើងឆាតនិយាយភាសាសំងាត់គ្នាឯងម្ដងម្កាលបងប្អូនក្រោយក្រោយនឹងក៏វាមិនយកប្រាប់តាមដែរវានឹងនិយមភាសាខ្មែរដែរឯចំណែអាត្មាពុំមានទើសក្បាលដែរពុំឃើញហើយវិសមគួរដែរណាដល់ទៅបន្ទោសមិនបណ្ដងសោះវាអញ្ចឹងខ្ញុំអារម្មណ៍ប៉ុន្តែថាយើងជាស្រីអត់គិតកិច្ចការផ្ទះប្តីទៅធ្វើការហត់ឯងមកវិញបាយចានឆ្នាំងបលាយសមោបាយក៏មិនធន់តាមកាយក៏មិនតែបោកផ្ទះសិតតដីហើយទៅអង្គុយជជែកគ្នាលេងបីជាមួយអ្នកចិត្តខាងទៅប្តីមកសុំវាយពងមុខអត់ប្តីមកណាមកមិនធន់និយាយទៅវាយពងមុខដែរដាក់ឲ្យហើមមុខមកសុំនេះវាសុំដែរណាវាសុំរឹករបស់យើងវាចុះអត់អញ្ចឹងវាសុំក្បាលគេទើសយើងដែរវាយើងវាអញ្ចឹងបើមិនទើសទើសដល់ណាទើសបាននិយាយយ៉ាងចុះទៅធម្មតាអ្នកទើសគេមិនសូវបានស្រួលទេចិត្តនៅគេមិនសូវចិត្តបានបើយើងមិនទើសវាអត់មានអ្នកទើសកន្លែងហ្នឹងដល់ពេលអញ្ចឹងយើងកុំនិយមពេកវានាំមកទៅទោសដល់ក្មេងក្មេងក្រោយក្រោយវាទទួលយកអសរសាស្ត្ររបស់វាបានដល់ពេលវាទទួលយកអសរសាស្ត្ររបស់វាបានមោទនភាពជាតិរបស់វាក៏មានដែរអាមោទនភាពជាតិនេះខ្ញុំវាអាចនឹងមានក្នុងខ្លួនយើងបានណាវាតើយើងនឹងមានរបស់ជាតិរបស់ខ្លួនអសរក៏មានច្បាស់លាស់អសរសាស្ត្រក៏មានសិល្បៈវប្បធម៌ប្រទេសប្រជាជនអញ្ចឹងណាសេដ្ឋកិច្ចស្នាដៃពពកបរិបទដូនតាកលេសតែមួយណាក៏ល្អកលេសតែមួយណាក៏ផលផងកលេសតែមួយណាក៏ពេញលិញកលេសតែមួយណាក៏ប្រជាជននិយមច្រើនរឿងអីបើយើងមិនគ្រប់ត្រូវដោយអាត្មាញ៉ឹងឧទោនៅក្នុងផ្ទះអញអញផ្ទះថ្ម3ជាន់ឪពុកម្ដាយសុខភាពល្អបងប្អូនមានជាមនុស្សល្អមានលុយមានឡានមានម៉ូតូចាយវាគ្រប់គ្រាន់បងប្អូនក៏មានចំណេះដឹងក៏មានវាចេះតែមានអារម្មណ៍ប៉ោងប៉ោងខ្លួនឯងថាខ្លួនឯងគ្រាន់មិនសូវឃើញអ្នកដទៃនឹងឲ្យវាមានតម្លៃជាងខ្លួនទេ
មុខជាយកចិត្តទុកដាក់មានមោទនភាពចំពោះផ្ទះរបស់ខ្លួនឯងតែបើកលីទៅផ្ទះវិញម៉ែឲ្យឆ្លោះគ្នាប្តីថឹកឪពុកថឹកស្រាម៉ែលេងបៀចោលចោលផ្ទះរបស់លីផ្ទះធ្លុះដបូលអង្គខ្វះដាក់ដោកបងប្អូននោះលខេលខាមួយឈួតមួយពិការតាតាតាអាត្មានេះដែលជាកូននៅក្នុងគ្រួសារនេះតើវិគួរត្រេកអីវិគួរត្រេកអអីបញ្ចិតអីនៅក្នុងផ្ទះនោះវិញមុខជាមានការចិញ្ចឹមចិត្តទុកថាបើមាននរណាមួយឲ្យមកប្រោសយកអញបន្តទៅអញទិញមកអញរត់ចោលផ្ទះហើយអារម្មណ៍គឺចឹងវិញដោយតែយើងសោកថ្ងៃអាសអក៏មិនរសាពូអ្នកលេង Facebook នោះមកផ្លាញទៅមួយយ៉ាងទៅចាស់ចាស់នោះក៏មិនរវល់បង្រៀនកូនចៅទៅមិនសូវដាស់តឿនទៅលោកសំនេះក្នុងនាមជាអ្នកចេះដឹងក៏ឡាតាំងមួយគេមានឯងទៅមានដូចសម័យជួនណាទេណាភាសាវប្បធម៌ខ្មែរណាសោកថ្ងៃនោះគេឡាតាំងគ្នាគេនោះមានរឿងផ្លាញប៉ុណ្ណាដល់ពេលទៅកលេងរឿងប្របីរឿងចម្រៀងវិញពួកបាយស្លុយពួក DJ ពួកចង្រៃអស់នោះវាយកទៅច្រៀងបខូចបខាច់អស់ទៅលែងមានអត្តន័យលែងមានមនោចេតនាលែងប្រកបដោយប្រព័ន្ធលែងដាស់តឿនស្មារតីជាតិអាចចម្រៀងនាំមកនូវជាតិនិយមក៏លែងមានដឹងតែរឿងអូនបងបងនឹងអូនតែប៉ុណ្ណឹងទៅពួកគេនោះដែល DJ DJ អីមួយឈួតឈួតតែងខ្លួនដូចខ្មោចចំណាំរំណាគេថាបានទេគាត់នោះគឺយើងតាមស្រួលទៀងប្តឹងទេដល់ស្មារក៏មិនលោកឯងប្រកាន់កុហកវិញថាគាត់អាចប្តឹងបានតែថានៅលោកប្តឹងទៅគ្មានលុយវាគាត់ខ្ជិលទេក៏បំផ្លាញទៅដូចឡាយទៅហើយរឿងវប្បធម៌ដែលវាតកតងក្នុងពុទ្ធសាសនាតកតងរឿងបុណ្យកុសលវប្បធម៌តកតងរឿងវិធីកម្មខ្លះដែលធ្វើទៅឲ្យវាកើតជាប្រយោជន៍ហ្នឹងកើតជាបុណ្យកុសលហ្នឹងក៏តាតាបង្វែរទៅរករឿងជំនឿអបិយជំនឿអារឿងអត់បានការទៅដូចឡាយទៅទីងទៅរកបៃសៃធោះអាធោះដូងសាពះខ្មៅសាពះអ្នកតាហ្នឹងទៅតែគ្នាគាត់ទៅគាត់មិនឈ្នះអញ្ចឹងដូចថ្មតំនូនមកតោធ្លាក់លើភ្នំហ្នឹងឯងទីងវាមិនឈ្នះក៏ទៅគ្នាគាត់ទៅដល់ពេលអញ្ចឹងខ្ញុំសំបីតែខ្លួនឯងជាអារម្មណ៍របស់អាត្មាផ្ទាល់ប្រមើលមើលទៅក្នុងប្រទេសរបស់ខ្លួនរកកន្លែងត្រីអត់បានវារមោទនភាពបកកើតមើលមិនដឹងជួបត្រីអូរឿងអីនេះអសរសាសិល្បៈវៃនៃវប្បធម៌អរិយធម៌សេដ្ឋកិច្ចប្រជាជនប្រទេសអ្នកប្រាជ្ញវាអត់មានមើលទៅតាណាកលហលហេវមើលទៅតាណាកលហលហេវមានតែរញ៉េរញ៉ៃមានតែស្បុកស្មាញអញ្ចឹងទឹកដីត្រីអូទៅក្នុងអវ័យដែលជារបស់ខ្លួនហើយកើតមោទនភាពត្រូវឃើញថារបស់ឯងនឹងគឺសំខាន់ជាងអារឿងបរទេសអញយកខ្លះខ្លះដែរប៉ុន្តែមិនឲ្យធំជាងរបស់ខ្លួនវាអត់មានអារម្មណ៍បែបហ្នឹងវាកើតឡើងខ្ញុំយល់អញ្ចឹងបានក្មេងខ្មែរយើងភិកច្រើនបាប់ឡើងបរទេសឲ្យទៅថៃគេបង្រៀនតិចថៃយួនគេបញ្ចូលតិចមកយួនចិនគេបង្រៀនតិចចិនអ្នកតែកងម៉ាក៏ឃើញហើយដល់ទៅធ្វើតាមខ្មែរទេរស់ស៊ីម្លើងផងឯណាទៅស្ពះអ្នកតាណាស្រោចទឹកម៉ែអើយក៏ឃើញបានអីគឺចិនមកវាសែនតែបន្តិចគេរស់ស៊ីកាក់កបឯណាក៏ទៅវឹកបាត់ទៅអញ្ចឹងដល់ពេលតារាចម្រៀងឯណាទៅស្លៀកក្បិនឡើងរាំឯណាច្រៀងឯណាអូនបងប្រទេសជាតិអីវិមុនទៀតទេមានទេគេក៏ទៅច្រៀងបែបថៃបែបកូរ៉េបែបអីទៅស្លៀកលិចលើលិចក្រោមទៅក៏ត្រេកអរនោះអស់ទៅព្រោះផ្ទះវាយ៉ាប់ពេកអញ្ចឹងដល់ពេលវប្បធម៌ប្រចាំពូជសាសវាអត់មានញោមវាងាយនឹងបាត់ណាផ្ទុយមកវិញជួនជាតិលើលោកសម្បីពួកគាត់មានគ្នាតាច់ប្រទេសតូចរស់នៅមិនជុំគ្នាក៏ដោយតែទៅក្នុងទីណាពួកគេមានវប្បធម៌តែមួយដែលជាគ្រឿងចងផ្សារភ្ជាប់ថាជនជាតិនេះពូជសាសន៍វាមានពួកគ្នាវាគឺមាន
ឃើញវាដូចគ្នាហើយវាស៊ីធ្លាប់មានកំណើតនៅណាដែនដីនៅតាណាម៉ែឪពុកម្បោវានៅណាពួកយើងមិនអាចរំលោភបំពានវាចឹងបានទេមិនអាចទៅបំបត្តិគេបានទេមិនអាចទៅនិយាយថាអញកើតមុនឯងអញកើតមុនអញម្បោឯងនឹងមកពីណាទេបញ្ញាកឯងអត់មែននិយាយចឹងទេគ្មានណាទៅពួកអាអាថាពួកសាសនាកើតមុនពួកសាសនាកើតក្រោយអញមុនឯងឯងមុនអញមានទេតែណាមានវប្បធម៌ច្បាស់លាស់ហើយអាពួកសាសគេឲ្យទៅជារបស់ពួកគេទៅគេគួរតែបានទឹកដីមួយគួរបានអធិបតេយ្យភាពជារបស់ខ្លួនគួរតែប្រើសិទ្ធយ៉ាងពេញលេញក្នុងការរស់គួរមានប្រទេសគួរឲ្យយើងអាចទៅរំលោភពានគេបានពេលអញ្ចឹងអារឿងវប្បធម៌នោះវាអញ្ចឹងអញ្ចឹងវប្បធម៌នេះណាដែលពួកសាសនាមានច្បាស់លាស់ក្នុងខ្លួនរសារបានពីអតីតបច្ចុប្បន្នហើយនឹងតទៅមិនអាចចោលបានណាតែយើងយកយើងជ្រើសយកវប្បធម៌ដែលមានប្រយោជន៍ខ្លួននេះអ្វីដែលអាត្មាកំពុងនិយាយវប្បធម៌ណាដែលវាមិននាំខាតបងណាវានាំមកនៅប្រយោជន៍នាំមកនៅសាមគ្គីនាំមកនៅស្មារតីជាតិនិយមនាំមកនៅចំណេះដឹងវប្បធម៌ណាវប្បធម៌ណាដែលយើងសមាទានយើងធ្វើទៅហើយវាកើតជាបុណ្យកុសលអីចឹងទៅវានាំមកជាចំណេះដឹងនាំមកនៅស្មារតីជាតិនិយមនាំមកនៅភាពសាមគ្គីនាំមកនៅការសប្បាយរីករាយនាំមកនៅភាពឆ្លាតវៃអីចឹងទៅគួរតែមានមួយហ្នឹងឬពីរហ្នឹងរក្សាវាជាប់ក្នុងខ្លួនម្នាក់ម្នាក់ណាតួនឯងទៅនៅក្នុងទីណាតែឯងឯងមានដឹងឯងជាគ្រឿងប្រកាសឲ្យវិហូបលោកបានដឹងថាពួកយើងមានមែននឹងតែមួយគ្រាន់តែមួយនឹងគត់ណាបើសិនបើខ្មែរនឹងមានគ្មានអាណាលោកខ្មែរបានញុំមើលកម្មជីវក្រោមដីគេយកទៅអស់កម្លាំងទៅហ៊ានសេដ្ឋកិច្ចអីលើទីទាំងអស់គេដាក់ផ្លាកគេដាក់អីទាំងអស់ប៉ុន្តែអត់ទៅបាត់កម្មជីវក្រោមបានទេណាទីថាទៅលុបគេទាំងអស់មកបានកម្មជីវក្រោមអត់មែនតាំងនៅបានដោយសារប្រឆាំងកម្លាំងទៅហ៊ានកម្លាំងតបប្រឆាំងអីអីក៏បានអត់មែនដីសារហ្នឹងដីសារកម្ពុជាក្រោមមិនព្រមចោលវប្បធម៌ជាតិរបស់ខ្លួនមិនព្រមប្រែរូបដល់ពេលមិនព្រមប្រែរូបកម្ពុជាក្រោមនៅតែប្រកបនៅឡើយដូចថាពិភពលោកមានមលានពណ៌ហ្នឹងកម្ពុជាក្រោមពណ៌ក្រហមពណ៌ក្រហមវានៅតែពណ៌ក្រហមវាទៅណាវានៅតែពណ៌ក្រហមតួណាចូលទៅលុបវាចូលទៅទីលីច្រឡំមកវាដែរប៉ុន្តែពណ៌ក្រហមនៅតែពណ៌ក្រហមវានៅតែមានវប្បធម៌មានភាសារបស់វាមិននៅតែគ្នាវាអញ្ចឹងដល់ពេលអញ្ចឹងគេនោះនៅតែជាម្ចាស់ទឹកដីគ្រាន់ថាពេលណាយើងមិនឈ្នះគេដោយអំណាចកម្លាំងយោធាអំណាចកម្លាំងកាយអញ្ចឹងវាអាចថាយើងរស់នៅបាក់តិចតំបាក់ការប្រើសិទ្ធិនំបាក់ការរកស៊ីនំបាក់អីចឹងទៅប៉ុន្តែឲ្យថាបាក់គឺមិនបាក់ដែរតែកម្ពុជាក្រោមប្រសិនបើចោលហើយវប្បធម៌ជារបស់ខ្លួនអត់មានវប្បធម៌ច្បាស់លាស់ទេណាគេឲ្យអីដាក់នឹងគេឲ្យអីដាក់នឹងដោយតារាចម្រៀងស្រុកថ្មៃយើងសោះថ្ងៃនោះបន្តិចវ៉ាប់ទៅយោបន្តិចវ៉ាប់ទៅយោអញ្ចឹងណាដោយយុវជនយើងដែលសវារាកាំងខ្លាំងជាងខ្មែរມັນយោມັນឆាប់ទេទៅសូនឯងគ្មានអាចធ្វើអីទេអញ្ចឹងណាចូលមកតិចតិចបង្រៀនពួកវាភ្លើដាក់វប្បធម៌របស់យើងទៅពួកវានឹងភ្លើទេវាសវាទៀនខ្លួនវាវារៀនខ្លួនវាទៅវាប្រែកលាខ្លួនវាទេស្រួលហ่ะវាអញ្ចឹងអញ្ចឹងវប្បធម៌ប្រចាំជាតិសាសន៍នេះវប្បធម៌ប្រចាំជាតិសាសន៍នេះជាចំណែកយ៉ាងធំមួយដែលធ្វើឲ្យពូជសាសន៍ហ្នឹងនៅតែប្រកបលើលោកប៉ុន្តែវាមាន4ទៀតវាមាន3ទៀតណាឥឡូវអាត្មានិយាយតែមួយនោះចុះវាគ្រាន់និយាយមួយនោះវាយូរហើយចាំមើលពេលក្រោយនិយាយថែមទៀតដល់ពេល3ទៀតមិញមួយដល់ពេលទី2ដល់ពេលទី2មោទនភាពជាតិមោទនភាពជាតិដល់ពេលទី3អរិយធម៌តើតើរឿងការចេះដឹងតើតើរឿងគំនិតទស្សនៈដល់ពេលទី4មនោសញ្ចេតនាពូជសាសន៍វប្បធម៌
1មោទនភាពជាតិ2អរិយធម៌រួមយកចំណេះដឹងទាំងអស់ដល់ពេលទី3ទី4មនោចេតនាពុទ្ធស័ក្តិឥឡូវគ្រាន់តែមាន1ខ្ញុំគិតមានតែ1គឺគេបាត់យើងបានផងបើយើងច្បាស់លាស់ណាឧទោដូចចិនហ្នឹងមនើងខ្មែរខ្ញុំតិចថាទៅបាត់ចិនបានចុះគំថាប្រទេសចិននោះដែរសម្បីតែប្រទេសចិនមនុស្សដែរដែរចិនមនើងខ្មែរយើង10 20នាក់ឬថាតែ1000គ្រួសារក្នុងប្រទេសខ្មែរគ្មានសម័យណាដែលបាត់ចិនបានចិនមិនមែននៅខ្មែរយើងតាំងពីមនុស្សខ្មែរយើងតែសម័យសម្ដេចហ៊ុនសែនហ្នឹងទេមិនមែនតែសម័យលើហ្នឹងទេចិនមនុស្សខ្មែរយើងតាំងពីណាពីណីទេតាំងពីសម័យឬធុនជ័យធុនអីហ្នឹងចិនហ្នឹងគេចូលមកយូរហើយប៉ុន្តែសួរថាចិនបានបាត់បង់ពីប្រទេសខ្មែរទេខ្មែរយើងទៅរំលុកចិនទៅបំបត្តិចិនហ្នឹងឲ្យបាត់សូន្យតែម្ដងកុំឲ្យឃើញដានបានអត់ទេគឺរឿងកង់ម៉ារបស់គេហ្នឹងអត់ទៅប្រកាសរាល់ឆ្នាំអត្តសញ្ញាណរបស់គេណាប្រកាសរាល់តែឆ្នាំសូម្បីតែសម្បល់របស់គេកាត់មកខ្មែរនិយាយខ្មែរហើយគេនៅតែមានធម៌មួយសម្រាប់ស្ថាបជាប់ខ្លួនឯងនឹងជាមួយទីក្រុងប៉េកាំងជាមួយនឹងចិនថាពួកគេជាចិនដែរគឺសាកង់ម៉ាសូម្បីតែគេមិនចេះនិយាយចិនដែរចិនកាត់នៅខ្មែរនិយាយទៅខ្មែរដែរក៏ពួកគេនៅតែចិនដែរចំណែកយើងវិញនឹងបានទៅនៅអឺរ៉ុបតាមបន្តិចនឹងផ្លេចអស់ហើយបានសម្បល់រាងកាយរូបរាងឯប្រែពណ៌បន្តិចនិយាយខ្មែរនឹងកាលឯមើលវិញនឹងចេះនៅយេនៅកោគុំនឹងនិយាយស្អីមកពីរឹកយើងទេយំបើនិយាយទៅតាមធម៌ព្រះថាអតហេតនោនេថោយ៉ាងណាអឺញាតាំងពាលស័កជាយតិភាសាពុទ្ធបានសម្ដែងថាភាពចេះដឹងរបស់មនុស្សល្ងងណាឬរបស់មនុស្សខូចវាប្រព្រឹត្តទៅដើម្បីបំផ្លាញតែខ្លួនឯងទេអញ្ចឹងណាភាពល្ងងបំផ្លាញខ្លួនឯងមនុស្សល្ងងទាំងឡាយបំផ្លាញតែខ្លួនឯងនេះខ្មែរយើងល្ងងត្រង់ហ្នឹងដឹងថាវាស្រែកកុំឲ្យគេបៀតបៀនកុំឲ្យគេបំបត្តិពុជសាសយើងទាំងពោគេប៉ុន្តែតួខ្លួនឯងណាសំបីតែអតសញ្ញាដែលជាគ្រឿងគុបញ្ជាក់ថាខ្លួនឯងជានរណាហ្នឹងក៏រសាបានហោហើយទៅអង្វរអនព្រមណាគេជួយរសាឲ្យអាគេមានចេតនាចង់លុបបំបាត់យើងផងឯខ្លួនយើងសោតក៏មិនព្យាយាមប្រកាសខ្លួនឯងចេតនាផងដឹងទៅវាសុបាយយកបងគេហើយទៅណាគេទៅសាអស់ខ្ញុំគិតមើលញ៉ាំគួរបន្ទោសខ្លួនឯងខ្ញុំគួរបន្ទោសខ្លួនឯងចំណុចចាប់ដើមគួរបន្ទោសខ្លួនឯងចាំមានពេលក្រោយទៀតខ្ញុំអាត្មានិយាយតែវាស្អស់ពេកបើកចង្ហាលទៅឥឡូវបើកចង្ហាលណាក៏សង្ឃឹមតែញោមស្ដាប់បានឆ្លោយសម្ដួលញោមតិចមុននឹងបិទកាលឡាយវាស្អស់ហ៎ឥឡូវចេះញោមអាត្មាគ្រាន់និយាយជាគំនិតឲ្យញោមបានពិចារណាឡើយនឹងទេដោយសារការពិចារណារបស់ខ្លួនឯងគួយវិភាគមើលទៅពិចារណាទៅឃើញថាវាអញ្ចឹងញោមអង្គុយរកប្រភពតែនាំឲ្យរលាយណាពិចារណាតាមធម៌គឺឃើញថាអញ្ចឹងក៏ប្រណាយកមកនិយាយញោមស្ដាប់ហើយញោមក៏គិតតាមនោះមើលទៅរឿងខុសរឿងត្រូវនឹងតែទៅលើញោមតែគ្រាន់តែសំដែងមតិយោបល់ទេមិនមែនជាការដាក់បង្គាប់អីថាយើងត្រូវតែអញ្ចឹងបន្តែជាការយកឃើញរបស់អាត្មាណាដោយការគិតរបស់អាត្មាចារណាទៅឃើញថាអញ្ចឹងនៅមាន3ទៀតដែលយើងទាំងឡាយហ្នឹងធ្វើវាបានណាឲ្យមានក្នុងខ្លួនម្នាក់ៗញោមពុយសាសយើងបាត់ទេ
ពូថាអូនទៅថប់ដូចលើនិយាយចំក្រោយទីចប់ថាលើគឺយើងញ៉ៃញ៉ៃនឹងណាជានៃនឹងមួយណាខ្មែរមួយណាសាសផ្សេងដល់ពេលយើងផ្ដើមចេញពីផ្ដើមចេញពីខ្លួនយើងដែលមានអធម៌4យ៉ាងនឹងច្បាស់លាស់ហើយយើងនិយាយណែនាំបណ្ដោះបណ្ដាលធម៌នឹងឲ្យកើតដល់អ្នកផ្សេងផ្សេងទៅបានប្រហែលជាមួយលាន2 3លានអ្នកមួយលានឬ2 3លានអ្នកនោះគឺសុទ្ធតែជាអ្នកអញ្ចឹងមួយលាន2 3លានលើនោះមិនទៅណាទេខ្ញុំមួយលានឬ2 3លានអ្នកនោះគឺថាมันអាចនៅណាផ្ដួលលំបាននេះនៅតែអញ្ចឹងឲ្យតែបដូរផ្ដាច់នៅតែអញ្ចឹងខ្មែរនៅតែខ្មែរអញ្ចឹងគ្មានណាមកបានសបិនសរិនក្រោយកម្ពុជាក្រោយបើពួកគេណាមានវប្បធម៌ហើយនឹងអាច3ទៀតច្បាស់លាស់មែនណាពួកគេទោះជាសម័យកាលណាក៏នៅតែអញ្ចឹងនៅតែជាខ្មែរដូចគ្នាគ្មានអាមាត់បានទេញោមមើលពួកអ៊ីស្រាអែលលើកចុងក្រោយទៅចុះរឿងអ៊ីស្រាអែលនឹងមានញោមដឹងច្រើនគណៈបកគេនិយាយពីយូរច្រើនអ៊ីស្រាអែលញោមរស់នៅបាត់អលីង2000ឆ្នាំផែនដីនឹងនៅណាទេប្រជាជននឹងនៅណាទេពណ៌សម្បត្តិរបស់គ្នាទាំងអស់ដោយសារវានៅឆ្ងាយគេយូរភាសាផ្សេងផ្សេងគ្នាប៉ុន្តែសាមនោសេចក្តីតនាពុជសាសរបស់គេមិនដឹងថាគេមានអីខ្លះទេប៉ុន្តែដឹងថាអ៊ីស្រាអែលនឹងមានមួយគឺមនោចេតនាពុជសាសច្បាស់លាស់ញោមនៅណោអាត្មានៅនេះមួយទៀតនៅណោប៉ុន្តែមនោចេតនាពុជសាសគឺរត់រោគ្នាវាដេកឆ្ងាយពីគ្នាប៉ុន្តែវានឹកដល់គ្នាវានឹកដល់គ្នារត់រោទៅកន្លែងតែមួយដល់ពេលថ្ងៃក្រោយបានឱកាសទៅវារត់ទៅប្រជុំគ្នាទៅកើតប្រទេសវិញដែរណាបានបានយើងអាចបំបត្តិគេពីក្រៅបានបាត់សម្បកបាត់រូបរាងបដូរកៅអៅបដូរភាសាបដូរអីប៉ុន្តែមនោចេតនាពុយសាសបដូរមិនទៅរົບទៅឈៀលមិនគេបាត់ក្តីស្រឡាញ់ចំពោះពុយសាសគេវាណាស់តែយើងនឹងបាត់ខ្លួនឯងទៅដល់ពេលយើងបាត់ខ្លួនឯងសូន្យនៅជុំគ្នាដូចអត់នៅជុំគ្នាដូចអត់ជុំគ្នាអ្វីណាដែលហៅថាជុំអ្វីណាដែលហៅថាសាមគ្គីវាទោះតែមានធម៌សម្រាប់សាបជាប់ដូចខ្សាច់មួយកំពុកចឹងណាដែលហៅថាខ្សាច់ហ្នឹងសាមគ្គីគ្នាបានវាទាំមានជាតិទឹកអាប៉ោភាសាបាលីអាប៉ោអបៈហ្នឹងអាទីចងភ្ជាប់ភាសាបាលីអបៈហ្នឹងខ្សាច់មួយដុំខ្ញុំវាមិនអាចនៅគង់វងបានទេទោះតែយើងដាក់ទឹកឲ្យសើមវារត់ចូលគ្នានឹងថាវាមានភាពសាមគ្គីព្រោះវាមានទឹកជាគ្រឿងផ្សារភ្ជាប់ប៉ុន្តែបើពួកវាគ្រាន់តែនៅគៀកគ្នានៅគៀកគ្នាកោតែអាចភេងប៉ុន្តែអាឡងរៀងខ្លួនដាច់ដាច់ឲ្យពីគ្នាមានប្រចាំស្អីវាខ្មែរយើងចឹងជុំគ្នារស់នៅក្នុងប្រទេសមួយគ្នាក៏ដោយប្រងប្រងចឹងក៏ដោយមិនតែឬមនោចេតនាពុះសាសស្អីមានទេដល់ពេលយើងមានដូចអត់អត់ដូចតែមានចិត្តដូចតែឆ្ងាយឆ្ងាយដូចតែចិត្តមានប្រយោជន៍ស្អីអ៊ីស្រាអែលនៅឯណានោះមិនដឹងតែឃើញមុខគ្នាទេប៉ុន្តែនៅតែមានអារម្មណ៍បែបហ្នឹងជាមួយគ្នាស្ដីស្រឡាញ់ចំពោះពុះសាសគេមិនអាចចោលបានដល់ពេលអធរនឹងវាទាយទៅវារបៀបដូចផ្កាមកកញ្ចុំចឹងវាខ្សាត់ទៅឆ្ងាយប៉ុន្មានប៉ុន្តែសិតតែមានចេះទៅដបងទៅជើងទៅលើទៅក្រាំខ្ចោលបើកទីបើកទៅឯងទៅនៅណានៅទៅបើចេះវាចងជាប់ឯហ្នឹងថ្ងៃណាអស់ខ្ចោលវារត់ចូលវាវិញដែរវាបាត់ទៅណាអ៊ីស្រាអែលបានឱកាសនៅក្នុងប្រទេសគេដែរដូចដើមដល់ពេលយើងអានេះនៅជុំគ្នាក៏ដល់នៅក្នុងដែនដីតែមួយក៏ដល់បបាច់និយាយទៅថ្មីរកខ្ចាត់ទៅប្រទេសគេរស់នៅរៀងរៀងទៅខ្លួនលោកដោយលោកផត់ឲ្យក្រហមទៅតែតកបារៀងខ្លួនបែកជើងទៅគ្នាឬបាក់ឬពួករោនិយាយកដាលបានទេយើងនិយាយខុសត្រូវបានទេចាំតែមើលឯងនឹងវាមិនគ្រប់គ្រាន់ទេឯងវាគ្រប់ជ្រុងជ្រោយទេវាមិនល្អទេវាមិនដល់អញទេបាក់នឹងមួយសិនអញ្ចឹងទៅខ្លះហ្នឹងវាក្បាលអញ្ចឹងក្បាលវាគិតតែចាស់វិញថ្ងៃៗវាខូចចង់ខ្លះចង់បាងកើងាកំពុងមិនវិចចូលដៅអាចដូចគ្នានោះណាវាឆ្លៀតជន់បតោឯងឡើងទៅលើទៀតហេអញខ្ពស់ជាងឯងឯងលិចអញក៏លិចដែរប៉ុន្តែអញលិចអញនៅលើឯងជាងគ្រាន់ជាងត្រេកអររឿងចង់ទៀតឧបមាដូចបាក់សៃមកត្រង់នៅជុំគ្នាអញ្ចឹង
អាចជាប់សំណាញ់ដូចតែគ្នាសោះហ្នឹងវាឆ្លៀតអួតទៀតថាអញស្លាប់ធំយ៉ាងឯងអញបកទៅវាលើយ៉ាងឯងបើអញប្រឹងហាអញហាក្រំយ៉ាងឯងឯងហ្នឹងវាអន់ឯងវាអីវាឆ្លៀតទៅបច្ចុប្បន្ននេះថែមទៀតវាគួរត្រេកអអអីបើយើងមិនទាន់រួចវាត្រង់ដូចតែគ្នានេះគួរមានមោទនភាពអីសោចំអកគេហ្មងឯងស្លាប់ធំមួយជាងសោចំអកស្លាប់តូចទាំងនេះខ្លួនឯងនៅក្នុងត្រង់ដូចគ្នាពេលដែលត្រូវហើចេញក្រុមលោកតុងតោះហើមានតូចតែកន្លែងណាទៅដែលគួរសោចអញញឹមសបាយថាអញគ្រាន់ជាងគេបើវាអាចយ៉ាប់ជាងអញល្អហើយអញគ្រាន់បើអញ្ចឹងមានកន្លែងណាគួរសោចបើរដ្ឋាយ៉ាប់នោះយ៉ាប់ឥឡូវអាត្មានិយាយប៉ុណ្ណឹងចុះខ្ញុំវាយុបជ្រើទៅហើយចាំពេលក្រោយបន្ថែមទៀតតាមមើលខមមិនយោបន្តិចមានកន្លែងណាគួរនិយាយចាំនិយាយយុបហើយវាម៉ោងមកដល់ហើយមកឆែកមើលខមមិនតិចញោមមើលនេះសិនដបងហេតុអីបានជាលោកសំមានឋានៈខុសគ្នាអញ្ចឹងដូចជាមន្ត្រីសំហេតុអ្វីវាអញ្ចេះញោមបរិងថាញោមអ្នកសួរនឹងដេកបាត់ហើយដល់តាមពិតទៅការបង្កើតតំណែងបង្កើតឋានៈនេះណាដើម្បីដាក់បន្ទុកការងារទេអ្នកណាដើរទូខ្ពស់ជាងគេមានន័យថាការងារនៅនោះច្រើនណាស់ការដែលលើកអ្នកនឹងឲ្យទៅក្នុងឋានៈបែបនេះបែបនេះតាំងឈ្មោះបែបនេះបែបនេះណាវាជាទូខ្ចោលទេវាគ្មានជារូបជារាងអីទេវាទូខ្ចោលតែទូតំណែងនោះទូខ្ចោលទេវាទូមេដៃទូខ្លាំងក្នុងកាយទេប៉ុន្តែការដែលគេតម្កល់កម្មបុគ្គលនឹងឲ្យទៅក្នុងឋានៈខ្ពស់អញ្ចឹងណាព្រោះគិតឃើញថាគាត់មានសមត្ថភាពខ្ពស់ទាំងអំពីទឹកចិត្តវាខ្ពស់ជាងគេព្រោះថាយើងអស់បានតែម្នាក់ហ្នឹងគាត់មានកម្លាំងគាត់មានទឹកចិត្តអស់គេមកគប់ផែនដីអញ្ចឹងណាវាទឹកចិត្តធំក្នុងការជួយគេអញ្ចឹងទៅព្រមទាំងចំណេះដឹងភាពភ្លឺស្វាងអញ្ចឹងមកការអត់ធន់ខន្តីជាស្រ័យខ្ពស់ទីសមទៅនៅលើគេនឹងឲ្យក្នុងការនាំគេនាំមុខបានជាគេតម្កល់អ្នកនោះទៅក្នុងឋានៈនោះទៅអ្នកណានៅកន្លែងខ្ពស់អ្នកនោះគឺមានការងារច្រើនត្រូវហត់ជាងគេឬជាងគេយ៉ាប់ជាងគេក្នុងដែនអញ្ចឹងបានជាគេជាបកាទៅអ្នកឯងសមត្ថភាពតូចទឹកចិត្តតូចតែអាចមកក្រោមតិចមកនៅលើបែរលោកប្រយ័ត្នពេកទៅរួចក្បត់ចោលដល់ពេលយើងនេះវាយល់ច្រឡំស្មានថាការតាំងតំណែងហ្នឹងឲ្យទៅអង្គុយដេកស្រួលក៏វាត្រេកអងរឿងឈ្មោះហ្នឹងទៅឈ្មោះនេះឈ្មោះនោះឈ្មោះនេះឈ្មោះនោះមានផ្លាកសញ្ញាជាគ្រឿងសម្គាល់កវែងកវាមកក៏នាំគ្នាដេកស្លាប់ហ្នឹងទៅមានចឹងតាសម័យព្រះព្រះអង្គតាំងដែរព្រះអង្គតាំងថានេះអាចារ្យដល់ប្រសាឡើងទៅបានសំជាឧបជាអ្នកធ្វើឧបជាគេយ៉ាងតិចណាស់ក៏ដល់ប្រសាដែរបួ10ឆ្នាំទៅវាអាចរៀនបានច្រើនចុងនិយាយយ៉ាងណាអាបើមិនរៀនសោះទោះជាដល់ប្រសាបើអត់មានភាពចេះដឹងក៏មិនសោះឧបជាដែរមានអស់មកវាហើយត្រូវមានទឹកចិត្តដូចម្ដេចអង្គឧបជាមាន5យ៉ាងធំធំនិយាយខ្លីៗថាមានចំណេះដឹងច្បាស់លាស់យ៉ាងណាប្រសាហ្នឹងបួច្រើនរុំទុំអប់រំមកហើយទឹកចិត្តទលំទលាយត្រង់ស្រុកទៅអានោះបានសំឧបជាព្រោះណាដើរតួធ្វើអញ្ចឹងមានអងបែបហ្នឹងអ្នកដែលនៅក្រោមមានទីពឹងវាអាចភ្លឺស្វាងបានបើយើងគ្រាន់តែចាស់ធ្វើឧបជាគេវានាំគេទៅយ៉ាងไรនាំគេទៅខុសចាស់កើតមាននេះមិនចេះមិនដឹងណាអ្នកណាទៅនៅកន្លែងនោះអ្នកនឹងត្រូវហត់ព្រះតាំងយ៉ាងដែរតើបើយើងតាំងឋានៈតំណែងអស់វាមិនអីទេគ្រាន់ហៅត្រីហៅអីហៅវាមិនខុសអីហៅក៏ហៅចុះប៉ុន្តែការងារឲ្យវាធំតាមនោះដូចប្រសងរាជជួនណាអញ្ចឹងពេលថាសុមេធាធិបតីមិនធម្មតាសុមេធាធិបតី
សុមេធាមេធានឹងប្រែថាអ្នកឆ្លៀសសុសុនឹងគាត់ថាខ្លាំងទាំងឆ្លៀសទាំងខ្លាំងទាំងប្រាជ្ញាទាំងគុណធម៌គុណសម្បត្តិនឹងវាសុមេធាដល់ពេលអធិបតីចង់និយាយថាបណ្ដាអ្នកមានសុមេធាអ្នកចេះអ្នកដឹងអ្នកខ្លាំងទាំងឡាយនឹងមានតែព្រះអង្គទេមានតែស្ដេចជូណាតែអធិបតីគឺលើគេបងអស់អញ្ចឹងសម្ដែងឃើញថាអោព្រះអង្គឲ្យសម្ដេចឲ្យការងារនឹងគឺច្រើនជាងគេឲ្យឃើញផ្សងព្រះជូណាទេអាយុឡើងប្រមាណហើយនៅទៅទៅចូលបោះវិសុខសំភារអសរសាសមានជុំមានជោមានដេកមានពូនេះទេនឹងទីលោកខ្វល់ខ្វាយខ្លះស្គមខ្លួនអស់ឃើញលោកធ្វើសមសមនឹងគេតាំងមកឲ្យត្រូវហើយដើម្បីយកថាដើម្បីទៅហត់នឿយនោះដែរចម្រើនពរញោមបងប្អូនដែលកំពុងមើលស្មាននៅព្រៃវែងមិនទាន់សង្ឃឹមមកបុណ្យលោកនៅមេសាអំពោះលោកមកចូលរួមវិញខ្ញុំមិនមែនមកអំពោះមកចូលរួមគេមកដេកឆានឲ្យទៅវិញកណានមស្សការសូមសួរសំណួរមួយតើការវេនៅសម័យព្រះមានដែរឬទេបើមានប្រមាណយ៉ាងដែរមានទៀតមកសការទៀតកណាឆ្លៅទៅតាមវិន័យស្ដាប់ចុះរឿងកាវេនោះមានដែរវេរបស់ណាពាក្យថាវេវេនឹងប្រែថាប្រគល់តែលោកមិនយល់វេប្រគល់ដូចថាយើងចង់ឲ្យឯងគេមួយអញ្ចឹងណាការឲ្យមួយការឲ្យនៅដៃហ្នឹងថាវេដែរប៉ុន្តែមានរបស់ខ្លះទៀតបាច់ឲ្យនៅដៃទេពីចម្ងាយក៏បានដែរប្រើតែសំដីតាមទូរស័ព្ទក៏បានហ្នឹងថាវេវេរៈវេរៈហ្នឹងណាវេវេនឹងមិនប្រែតែភាសាមិនប្រែតែពាក្យទេវេវេនឹងអឺតាមបែបវិរៈធិតវិរៈធិតនោះអត្ថឲ្យប្រគល់វេវេអាវេនឹងមានពាក្យដែរខ្ញុំកណានិយាយខ្មែរសិនចុះបើសិនតែយើងចង់ប្រគេនដល់ព្រះសង្ឃណាខ្ញុំសូមឲ្យរបស់នេះដល់សង្ឃសង្ឃសៈទេមិហើយយើងបញ្ចូលទៅវិសាបាលីអហង្គរីខ្ញុំកណាសង្ខេសៈទេមៈទេមិទេមិសូមឲ្យសង្ខេសៈដល់សង្ឃឲ្យឲ្យអីយើងថាទៅខ្ញុំសូមបកុលរបស់នេះដល់ភិក្ខុសង្ឃប៉ុណ្ណឹងដៃទៅទៅតែមាត់ទេណារបស់មិនទាន់ឲ្យទេជីវើអីចឹងទៅបាតអីចឹងទៅកត់សេនាសនៈស្រះទឹកអីចឹងមកសង្ខេសៈទេមៈសូមឲ្យរបស់នេះដល់ភិក្ខុសង្ឃបើមិនចឹងទេសង្ខេសៈសន្តិកាំងហោតុពីភាសាបាលីណាថារបស់នេះសូមចូលជារបស់នេះសងនិយាយយ៉ាងខ្លីលោកម្ចាស់ដឹកគុណយើងនិយាយក្នុងរូបភាពណាដោយទម្រង់ណាក៏ដោយឲ្យតែថាបញ្ជាក់ថាយើងនឹងបានប្រគល់អ្វីដែលជារបស់យើងនឹងឲ្យដល់ព្រះសង្ឃហើយខ្ញុំសូមប្រគល់ឲ្យខ្ញុំសូមឲ្យខ្ញុំសូមផ្ទេរឲ្យរបស់នេះចូលជារបស់ព្រះសង្ឃទៅអញ្ចឹងណានឹងបែបខ្មែរយើងបែបខ្មែរយើងដល់ពេលរឿងភាសាបាលីយើងតែងតាមនោះទៅយើងរៀនបាលីយើងតែងតាមនោះទៅបើយើងចេះតែងយើងទៅមើលពីមុនពីមុនមកតើគេនិយាយមិនបើយើងរៀនបាលីដែរតែងតាមនោះទៅរបស់នេះចូលជារបស់នៃសងរបស់នេះសូមឲ្យដល់សងរបស់នេះសូមប្រគេនដល់សងរបស់នេះជារបស់សកុសងរបស់នេះសូមប្រសងប្រើទៅចោះថាធ្វើយ៉ាងណាឲ្យតែថាបានប្រកាសថារបស់ដែលយើងនឹងមានគឺស្អីហើយបានលះចេញពីយើងហើយឲ្យដល់ប្រសងទៅហើយប៉ណ្ណឹងជាប់ឯហៅតាវេ
ដូចខ្ញុំចង់ប្រគេនលុយលោកអញ្ចឹងដៃគុណខ្ញុំកណាចង់ប្រគេនបច្ច័យ20ម៉ឺនអានឹងគ្រាន់តែប្រាប់គេតែចង់ឯងមិនទាន់ឲ្យឯងចង់គ្រាន់តែប្រាប់ថាខ្ញុំកណាមានបំណងចង់បានបងទុកហើយថានឹងឲ្យតែមិនទាន់ឲ្យឯងបែបហ្នឹងមិនទាន់យកបានឯងតោះថាដៃគុណមុននិមន្តទៅដកនិមន្តទៅបើកនិមន្តទៅយកអីចឹងចាំភាសាបែបហ្នឹងចង់និយាយថាបានខ្លួនឯងទម្លាក់ហើយទម្លាក់ភាពជាបោកខ្លួនឲ្យលោកហើយឲ្យលោកយកទៅអញ្ចឹងណាហ្នឹងគេហៅថាវេហើយឥឡូវប៉ុណ្ណឹងចាស់ខ្ញុំអាត្មាឡាយមកយូរដែរហើយយូរជ្រើយរៀងមួយដេកខ្លួនឯងដែរចម្រើនពរលាខ្ញុំប្រុសស្រីមាសការលាលោកចាស់បងអង្គ